អ្វីដែលជាពិសេសនៅរាជធានីភ្នំពេញអ្នកដែលទប់ចាប់ផ្ដើមអាជីវកម្មដែលទុនអត់គ្រប់ឧទាហរណ៍ថាហាងបងប្អូនមួយចំណាយទុនបាទ10000ដុល្លារបងប្អូនមកជួបខ្ញុំបងប្អូនមានតែ50% 5000ដុល្លារមកខ្ញុំឲ្យអីវ៉ាន់រហូតដល់10000ដុល្លារទៅឲ្យបងប្អូនលក់ណាបាទខ្ញុំមាន credit ផ្ដល់ជូនឲ្យបងប្អូនអាចបាទលក់ហើយសងលុយត្រឡប់មកវិញបានចន្លោះពីមួយអាទិត្យពីរអាទិត្យអីចឹងទៅទៅតាមទំហំអាជីវកម្មបងប្អូនបាទសូមជិះឲ្យជាទៀតណាតោះកាត់ម៉ូតឲ្យបងប្អូនមើលហើយអ្នកខ្លះគាត់ថាបងខ្ញុំចង់រកស៊ីដែរតែខ្ញុំមាន page ល្អណាបាទខ្ញុំមាន page ល្អបាទខ្ញុំបកកែនិយាយតែខ្ញុំអត់ទុនហើយខ្ញុំធ្វើម៉េចបានអាចរកស៊ីវិស័យជជុះស្បែកជើងបានអានឹងក៏ OK ដែរបាទតាក់តមកជួបខ្ញុំបាននៅរាជធានីភ្នំពេញអីវ៉ាន់ខ្ញុំច្រើនបងប្អូនមាន page ល្អបងប្អូនផ្កែនិយាយបងប្អូនមកធ្វើវីដេអូ boost page លក់បាទយកប្រាក់ចំណេញបាទដាក់តម្លៃបោះដុំជាស្រេចបាទបាទខ្ញុំបើកបាទឱកាសជូនបងប្អូនបានទាំងអស់ណាបាទបើកឱកាសជូនបងប្អូនបានទាំងអស់បាទបងប្អូនអាចមកថតមកធ្វើវីដេអូបានទាំងអស់ហើយបងប្អូនយកទៅ boost page លក់បាទខ្ញុំគិតតម្លៃបោះដុំពិសេសជូនបងប្អូនដើម្បីបងប្អូនយកទៅសាងប្រាក់ចំណេញណាបាទបាទគឺអត់កណាញ់ជូនបងប្អូនទេមកមកចាប់មកនេះទៀតបាទ បាទខ្ញុំបង្ហាញជូនជិតជិតបាទអញ្ចឹងយើងចូលដល់គីបទី2ណាបាទយើងចូលដល់គីបទី2ហើយគីបទី1មិញអ្នកដែលចង់បានយកទៅបោះដុំបាទឬមួយក៏យកតម្លៃលក់ក្នុងមួយគូចន្លោះពី13ដុល្លារ16ដុល្លារបាទឬមួយក៏18 25 30បងប្អូនមកមកបាទយើងមានម៉ូតចម្រុះអញ្ចឹងបាទហើយធានាជូនណាអតិជនធានាជូនអវ៉ាន់ស៊ីន original បាទអវ៉ាន់ clear stock បាទគឺខ្ញុំកាត់ពីរោងចក្រ clear stock បាទប្រភេទអវ៉ាន់ original គេមកបាទគុណភាពបាទ98%បាទអញ្ចឹង អ្នកដែលមិនច្បាស់បាទជាមួយវិស័យស្បែកជើងបាទមកទីនេះបាទខ្ញុំនឹងបរៀនជូនបងបងប្អូនណាបាទខ្ញុំនឹងបរៀនជូនបងប្អូននេះបាទសិតតែជាប្រភេទអីវ៉ាន់ស្អាតស្អាតអញ្ចឹងណាបាទអានេះគឺឈុតទី2បាទអតិជនណាបាទឈុតទី2បាទអ្នកដែលចង់បានអីវ៉ាន់ស្អាតបែបហ្នឹងគឺបងប្អូនមើលមើលបាទបង្ហាញគាត់ទៅបាទហើយមើលណាបាទអតិជននេះបាទបាទអីវ៉ាន់ខែយើងខ្ញុំបាទធានាជូនបាទបង្ហាញទៅបាទទៅខាងនោះក៏បានដែរបាទ អីវ៉ាន់ខាងយើងខ្ញុំបាទធានាជូនបាទអវ៉ាន់ស្អាតស៊ីន original ណាបាទសតតែជាអវ៉ាន់ស៊ីនស៊ីនបាទជូនបងប្អូនអតិជូនទាំងអស់គ្នាអីវ៉ាន់យើងខ្ញុំគឺមានគ្រប់ប្រភេទបាទថ្ងៃនេះបាទម៉ោងនេះបាទមក promotion បាទប្រភេទអវ៉ាន់98%ជូនអតិជនគឺយើងមានជាហៅចម្រុះចឹងណាអតិជនបាទយើងបោះទៅយើងក្រោយក្រោយឲ្យគាត់ឃើញម៉ូតផងណាបាទបាទយើងបោះមកក្រោយក្រោយឲ្យហ្នឹងហើយហ្នឹងបាទអញ្ចឹងណាបាទអញ្ចឹងសូមបញ្ជាក់ឲ្យជាទៀតបាទបងបងដែលគាត់អឺ ម្ចាស់ហាងបាទអ្នកលក់អនឡាញនៅរាជធានីភ្នំពេញបាទផ្ដល់ឱកាសជូនគាត់បាទចំនួន100នាក់បន្ថែមទៀតបាទអ្នកលក់ចាស់ក្តីអ្នកលក់ថ្មីក្តីហ្នឹងណាបាទមានទុនមួយគីបបាទអាចមកយក2គីបយកទៅលក់បានណាបាទមានទុន10គីបអាចអឺមកយក20គីបយកទៅលក់បានគឺយើងអឺឲ្យបងប្អូនបាទជំពាក់បាទគេហៅថាជំពាក់ណាឬមួយក៏ credit ណារហូតដល់50%អតិជនបាទរហូតដល់50%ហើយអាចមកមើលមករើសបានដោយសេរីទៀតចង់បានអវ៉ាន់ស្អាតអាចមកមើលមករើសបានណាបាទយើងមានយីហោចម្រុះអញ្ចឹងណាបាទចង់បានអវ៉ាន់ស្អាតស្រួលលក់ស្រួលចំណេញបាទដេកមើលគេ live យូរហើយបាទដេកមើលគេ live យូរហើយមិនចេះ boost page បាទមិនចេះ boost page រកកន្លែងទិញអត់បានធូរបាទរកកន្លែងទិញអត់បានអវ៉ាន់ស្អាតបាទពិបាកធ្វើដំណើរបាទជាពិសេសអ្នកដែលមានលុយតិចបាទអ្នកដែលមានលុយតិចធ្វើ1000 2000ឬមួយក៏3 4 5000ចង់រកស៊ីវិស័យជុះបាទគេបងគ្រាន់តែទៅដើរលេងចាយអស់ប្រហែលត្រឡប់មកវិញចាយអស់ប្រហែលថ្លៃប្រេងថ្លៃសាំងថ្លៃធ្វើដំណើរបាទទៅដល់ដើរមកជុំទៅដើរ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 អត់បានអវ៉ាន់ដូចចិត្តទៀតអញ្ចឹងខាតពេលវេលាមកតារាជធានីភ្នំពេញមកឬមួយក៏ chat ចូល page មកបាទ chat ចូល page មកបាទបងប្អូនចង់រកស៊ីបែបម៉េចបងប្អូនចង់យកតម្លៃលក់បែបម៉េចបាទយើងមានអវ៉ាន់គ្រប់ជម្រើសគ្រប់ប្រភេទជួយអតិជនបាទធានាជូនសត្វតែជាប្រភេទអវ៉ាន់ស្អាតអវ៉ាន់ដែលមានគុណភាពខ្ពស់បាទផ្ដល់ជូនបងប្អូនបាទនៅតម្លៃក្រោមទីផ្សារបាទបាទខ្ញុំអត់លាក់បាំងទេណាបាទអាអាតិជនបាទអីវ៉ាន់នេះនៅពេលដែលខ្ញុំចូលទៅដល់ថៃអីវ៉ាន់នេះនៅពេលដែលខាងយើងខ្ញុំដាក់ចូលទៅដល់ថៃសូមបញ្ជាក់មិនធូរទេណាបាទគឺយើងលក់ចេញបាទចន្លោះពី400បាតទៅ450លុយបាតបាទហើយមានមួយប្រភេទទៀតគឺយើងលក់ចេញបាទចន្លោះពី350បាតឬក៏330បាតឡើងទៅណាបាទនៅក្នុងប្រទេសថៃបាទតែនេះនៅខ្មែរនេះគឺយើងអត់អស់ថ្លៃអីវ៉ាន់ដឹកទៅថៃគឺតម្លៃធូរថ្លៃណាបាទតម្លៃធូរថ្លៃជូនបងប្អូនបាទតម្លៃធូរថ្លៃជូនបងប្អូនបងប្អូនងាយស្រួលលក់ងាយស្រួលចំណេញបងបងប្អូនណាត្រឹមយកតម្លៃលក់បាទមួយគូ16ដុល្លារ25 30 55ណាបងប្អូនស៊ីផុយបងប្អូនអាចទៅសាងប្រាក់ចំណេញបានបាទអញ្ចឹងគឺខ្ញុំ live នេះ live របស់ដុំបង្ហាញម៉ូតជូនបងប្អូនបាទ ឲ្យបងប្អូនឃើញប្រភេទអីវ៉ាន់ណាបាទគឺយើងមានចម្រុះចឹងអ្នកដែលចង់បានឈុតទី2ហ្នឹងបាទថត screen chat ចូល page ណាបាទ promotion 100ដុល្លារជូនបងប្អូនមកគី100គូ promotion 100ដុល្លារជូនបងប្អូនណាបាទធានាជូនអីវ៉ាន់ស្អាតអីវ៉ាន់ក្បាលគីបបាទគុណភាព98%មិនស្អាតមិនយកលុយពីអតិជនបាទដោយបងប្អូនបានឃើញមុខខ្ញុំបាទរួចហើយបាទអ្នកខ្លះក៏ឃើញយូរហើយអ្នកខ្លះក៏មិនទាន់ឃើញអានឹងសម្រាប់អ្នកថ្មីខ្ញុំមិនដឹងទេណាតែបើអ្នកជំនាញលក់ស្បែកជើងទៅជុះក្បាលគីបបាទប្រហែលជាអាចស្គាល់ច្រើនហើយអញ្ចឹងចង់បានអីវ៉ាន់ស្អាតអីវ៉ាន់ដែលមានគុណភាពខ្ពស់មកទីនេះមកបាទបងប្អូនមិនចាំបាច់លំបាកបាទទៅថៃអីទៀតទេហើយជាពិសេសអ្នកដែលចង់សាងអាជីវកម្មជាមួយមុខរបរទៅជុះក្បាលគីបបាទអ្នកដែលចង់បានក្បាលគីបសេរីមេមេបាទមកយក promotion បាទនៅក្នុង live នេះគឺខ្ញុំដាក់ជូន5គីបជូនបងប្អូនបាទខ្ញុំដាក់ជូន5គីបជូនបងបងប្អូនបាទទិញមួយគីប discount ជូន100ដុល្លារបាទហើយអ្នកណែបាទ Skechers ដែរបាទ Skechers បាទស្អាតស្អាតមែនទេអតិជនណាបាទ Skechers បាទមាន Nike Zoom បាទវេតហាត់ប្រានបាទនិយាយរួមគឺខែយើងខ្ញុំគឺមានអីវ៉ាន់ចម្រុះជូនបងប្អូនបែបហ្នឹងបាទអញ្ចឹងអ្នកដែលចង់បានឈុតទី2បាទ chat ទៅពេកលេខទូរស័ព្ទឬមួយក៏ទីតាំងបានបាទអីវ៉ាន់គឺបង្ហាញជូនបងប្អូនគឺស្អាតស្អាតចឹងបាទសូមបញ្ជាក់ណាបាទអ្វីដែលពិសេសក្របតម្លៃអីវ៉ាន់ពីខាងឃ្លាំងបដុំធំបីជើងទៅជួសក្បាលគីក្រុមហ៊ុនជាខ្ញុំក៏ដូចជាខាងក្រុមហ៊ុនសខាសិទ្ធិសុទ្ធតែបងប្អូនអាចមកមើលមករើសបានទាំងអស់សុទ្ធតែបងប្អូនអាចមកមើលមករើសបានទាំងអស់អត់មានអីវ៉ាន់ណាមួយដែលមិនអោយបងប្អូនមើលរើសទេសំខាន់ឲ្យតែបងប្អូនមកដល់ទីតាំងហើយមានគោលដៅខ្លួនឯងឲ្យច្បាស់បាទចង់លក់អាប្រភេទម៉េចចង់លក់អាប្រភេទមករៀល2រៀលចង់លក់អាប្រភេទ25000 30000ចង់លក់អាប្រភេទ13 16 15 25 30បែបម៉េចបងប្អូនមកមកបាទទទួលបងប្អូនគ្រប់សេរីណាបាទទទួលបងប្អូនគ្រប់សេរីអ្វីបញ្ជាក់សូមស្វាគមន៍សម្រាប់ម្ចាស់ business ម្ចាស់ហាងម្ចាស់អាជីវកម្មម្ចាស់អនឡាញបាទអ្នក បោះនោះចេញ អ្នកដែលមានលុយណាបាទ ស្អាត អ្នកដែលមានលុយបាទអ្នកដែលមានលុយបាទអ្នកដែលមានលុយ20000អាចមកយកអីវ៉ាន់បាទទឹកលុយ20000ដុល្លារទៅបានបាទអ្នកដែលចង់កាត់ទូកាត់តោនបាទក៏បងប្អូនមកពិភាក្សាបានគឺយើងមានអីវ៉ាន់ច្រើនកាត់ជូនបងប្អូនស្អាតស្អាតបាទធានាបាទចែកប្រាក់ចំណេញដល់បងប្អូនបាទខ្ពស់ណាបាទព្រោះបងប្អូនអាចយកទៅសាងលក់សាងប្រាក់ចំណេញបានច្រើនបាទអីវ៉ាន់ស្អាតស្អាតអតិជនណាបាទបាទមើលនេះបាទម៉ូតនេះបាទចម្រោះសិតតែស៊ីនស៊ីន original តែម្ដងបាទសូមបញ្ជាក់ឈុតដែលខ្ញុំបង្ហាញនេះណាប្រភេទអវ៉ាន់ក្បាលគីបលេខ4សេរីមីមីមកពីប៉ៃអឺរ៉ុបនិងសហរដ្ឋអាមេរិកអវ៉ាន់ស៊ីន original 100%ហើយកុំសួររោពួរកុំសួររោលេខដឹងតែប្រភេទប្រុសមានលេខចាប់ពី40ដល់45ក៏ប៉ុន្តែវាមានចម្រោះម៉ូតគ្នាអញ្ចឹង ចំណង បាទ មកស្អាតស្អាត ចម្រោះម៉ូតគ្នាស្អាតស្អាតអញ្ចឹងដាច់លេខដាច់ម៉ូតអស់ហើយបាទមានគូណាគេយកគឺពណ៌អវ៉ាន់នេះគឺជាអវ៉ាន់ស៊ីនបាទអវ៉ាន់ស៊ីនដែលក្រុមហ៊ុននាំចូលបាទប្រភេទអវ៉ាន់ស៊ីនបាទ original មកពីប៉ែកអឺរ៉ុបនិងសហរដ្ឋអាមេរិកបាទស៊ីន100%អតិជនបាទតែតាំងខ្ញុំចង់បានម៉ូតនឹងខ្ញុំចង់បានគ្រប់ភួរហើយលេខ40ដល់45 46អត់មានទេគឺម៉ូតខ្ញុំគឺចម្រោះជូនបងប្អូននេះគឺជាអវ៉ាន់ស៊ីន original បាទមកទឹកក្បាលគីមអតិជនបាទនេះគឺជាអវ៉ាន់ស៊ីនមកទឹកក្បាលគីមបាទអញ្ចឹងបងបងប្អូនចង់បានបាទមកមកបាទនេះបាទឃើញទេបាទម៉ូតចម្រោះបាទស្រួលលក់ណាអតិជនបាទសុទ្ធតែជាប្រភេទបាទមេអវ៉ាន់តែម្ដងណាបាទអវ៉ាន់ក្បាលក្បាលណាបាទសុទ្ធតែជាប្រភេទមេអវ៉ាន់ជូនបងប្អូនតែម្ដងបាទ ចង់បានឈុត ប្រ នេះ ភេទមេអវ៉ាន់ជូនបងប្អូនតែម្ដងបាទចង់បានឈុតនេះបាទ ចង់បានឈុតនេះស៊ីមសត chat ចូល page ណាបងណាចាមួយម៉ូតមួយលេខមួយម៉ូតមួយលេខឯងបងណាចាអត់មានលេខជាន់គ្នាអត់មានលេខចម្រោះនិយាយទៅអីវ៉ាន់ប្រុសលេខ40ដល់45ហើយចម្រោះម៉ូតគ្នាដូចខាង ចម្រោះម៉ូតមួយម៉ូតមួយលេខទេណាបាទសូមបញ្ជាក់អវ៉ាន់ស៊ីន original ជាជួសក្បាលគីបលេខ1គុណភាព98%តិចច្រឡំតែអូមានច្រើនពួរច្រើនច្រើនពួរហើយលេខ40ដល់45 46អត់ទេអាហ្នឹងតើតែអវ៉ាន់កបងតែអវ៉ាន់ទៅជួសក្បាលគីបនេះគឺមានចម្រោះគ្នាស្អាតចឹងណាតែជនតម្លៃបោះដុំក្រោមទីផ្សារណាបាទតម្លៃបោះដុំបាទក្រោមទីផ្សារស្អាតមែនទែនណា បាទឃើញអូយស្អាតស្អាត ហើយអ្នកដែលចង់បានឈុតទី2នេះបាទរុះរាន់បាទ promotion ក្នុងមួយគី100គូបាទ chat ចូល page បាទអ្នកដែលចង់បានឈុតហ្នឹងណាមកគី100គូ discount ជូនបងប្អូន100ដុល្លារបាទបាទក្នុង live នេះគឺមាន promotion 5គីបជូនអតិថិជនបាទរុះរាន់អស់គ្នាបាទឃើញទេបាទស្អាតស្អាតណាឃើញទេបាទម៉ូតប្លែកប្លែកស្អាតស្អាតចឹងណាបាទម៉ូតប្លែកប្លែកស្អាតស្អាតចឹងហើយអ្នកដែលបានមើលការ live នេះក្តីបាទឬមួយក៏អ្នកដែល បានឃើញអឺវីដេអូ live ពេលក្រោយក្តីសូមបញ្ជាក់ណាមកមើលមករើសបានដោយសេរីបាទនៅទីតាំងរាជធានីភ្នំពេញបាទទីបងប្អូនអាចទាក់ទងមកបាទអញ្ចឹងនេះគឺជាអីវ៉ាន់ដែលមានគុណភាពខ្ពស់ដែលធ្វើឲ្យបងប្អូនស្រួលលក់ស្រួលចំណេញហើយអ្នកដែលចង់សាងប្រាក់ចំណូលបន្ថែមក្នុងមួយខែចន្លោះពី50000ដុល្លារទៅ100,000ដុល្លារឡើងបាទអាចមករកស៊ីវិស័យជជុះបាគីបានណាបាទចំពោះវិស័យជជុះបាគីដូចអាតែជនដឹងស្រាប់ហើយឥឡូវទីផ្សារបាទ ធំទូលាយមែនទែនបាទហើយល្បីមែនទែនបាទបងប្អូនឆែក Facebook មើលណា បាទក្នុង page ណាបាទក្នុង Facebook ណាក៏សុទ្ធតែស្បែកជើងជជុះក្បាលគីបដែរឥឡូវកំពុងតែ viral នៅលើ TikTok បន្ថែមទៀតច្រើនណាស់បាទសុទ្ធតែហាងក្បាលគីបពេញ TikTok បាទសុទ្ធតែហាងក្បាលគីបនៅលើ Facebook បាទអញ្ចឹងគឺបងប្អូនចាប់ពិស័យជជុះក្បាលគីបនេះគឺអត់ខុសទេណាបាទធានាជូនបាទទីនេះគឺជាឃ្លាំងធំបាទគឺជាក្រុមហ៊ុនដែលនាំចូលផ្ទាល់បាទធានាជូនរង្វាន់ធូរថ្លៃ ណា បាទ ម៉ូតហ្នឹង ហើយម៉ូតយើងមានចម្រោះអញ្ចឹងអាអាអតិជនតម្លៃបោះដុំបាទធូរថ្លៃណាបាទបាទ 480 490 បាទហើយអ្នកដែលចំពោះម៉ូតនេះបាទសម្រាប់អ្នកលក់នៅក្នុងសាថៃបាទដឹងស្រាប់ហើយបើសិនតែទិញគេមកគូណាចន្លោះពី480 550តែបើយកច្រើនអាចគេចែកឲ្យបងប្អូនមកគូចន្លោះពី450ឬក៏500អញ្ចឹងទៅណាបាទអញ្ចឹងគឺយើងមានចម្រោះម៉ូតគ្នាអញ្ចឹងយកតម្លៃបោះដុំបាទក្រោមទីផ្សារមែនទែនបាទតម្លៃបោះដុំក្រោមទីផ្សារទុនទុនមែនទែនអញ្ចឹងបងប្អូនអាចមកមើលមករើសបានដោយសេរីសុទ្ធតែជាប្រភេទអវ៉ាន់ស្អាតអវ៉ាន់ដែលមានគុណភាពខ្ពស់បាទស្រួលលក់ស្រួលចំណេញណាបាទធានាជូនអវ៉ាន់ស៊ីន original បាទធានាជូនអវ៉ាន់ស៊ីន original បាទដាច់លេខបាទមានអឺពណ៌ណាមានម៉ូតណាមានលេខណាលក់លេខនឹងក៏ប៉ុន្តែសាយប្រុសសូមបញ្ជាក់40ដល់45វាមិចគ្នាអញ្ចឹងមិចម៉ូតគ្នាអញ្ចឹងណាបាទហើយអ្នកដែលចង់សាងប្រាក់ចំណូលបន្ថែមឬមួយក៏អ្នកដែលចង់រៀនប៊ូ live រៀនប៊ូ TikTok រៀនប៊ូអីផ្សេងៗបាទអ្នកដែលមិនទាន់ច្បាស់ក៏បងប្អូនអាចមករៀនបានបាទ free ណាបាទហើយតែចង់ដឹងចង់ចេះគឺខ្ញុំបង្រៀនជូនបងប្អូនមកចប់អឺតម្លៃនេះគឺពិសេសណាស់អតិជនបាទតម្លៃនេះគឺពិសេសណាស់ តម្លៃនេះ ខ្ញុំ 520អី ខ្ញុំដឹងថាសម្រាប់អតិជនបាទខ្ញុំដឹងថាសម្រាប់អតិជនការលក់ដូរគឺអត់ដូចគ្នាទេក៏ប៉ុន្តែបងបងប្អូនគឺត្រូវតែរៀនសូត្របន្ថែមណាបាទបងបងប្អូនត្រូវតែរៀនសូត្របន្ថែមបាទនេះដូចអ Jordan ស៊ីនស៊ីន original នេះបន្លំទៅ order អីហ្នឹងសិតតែអស់តួអីហ្នឹងបាទ 550 បាទសំបីតែជជុះបាទគក់ទឹកណាបាទសំបីតែជជុះគក់ទឹកក៏5 600លុយបាតដែរបាទហើយចម្រាញ់ក្បាលក៏950លុយបាតដែរណាបាទអញ្ចឹងគឺយើងមិចមកប្រភេទ98%នេះគឺសុទ្ធតែជាអវ៉ាន់ស្អាត MM ជួយទៅអ្នកដែលចង់បានឈុតនេះ ឈុតនេះ បាទសូមជម្រាបជាទៀតណា យកបាន បាទសូមបញ្ជាក់ឲ្យបញ្ជាក់ទៀតណានេះបាទអ្នកដែលចង់បានឈុតនេះបាទអ្នកដែលចង់បានឈុតនេះបាទថត screen មកណាបាទ screenshot chat បាទ page ប៉ែ បាទ screenshot អ្នកអ្នកដែលចង់បានឈុតនេះបាទ screenshot បាទ chat ចូល page មកបាទ discount ជូនណាបាទមកគី100គូបាទបញ្ចុះតម្លៃជូនបងប្អូនចំនួន100ដុល្លារបងប្អូនអាចយកទៅលក់បានសាងប្រាក់ចំណេញបានច្រើនបាទផ្ដល់ឱកាសពិសេសបាទនេះគឺជាឱកាសមាសឱកាសប្រាក់សម្រាប់អ្នកដែលចង់ចាប់ផ្ដើមអនឡាញថ្មីក្តីអ្នកដែលម្ចាស់ហាងក្តីឬមួយក៏អ្នកដែលលក់អនឡាញចាស់ហើយក្តីដែលចង់បានអវ៉ាន់តម្លៃទាបៗហើយបាទប្រភេទ Sino Original ហើយមិចចម្រុះគ្នាអញ្ចឹងណាបាទស្អាតស្អាតបាទថត screen chat ចូល page មកបាទ discount តម្លៃពិសេសជូនបងប្អូននេះបាទស្អាតមែនទែនបាទបាទស្អាតមែនទែនឃើញទេបាទម៉ូតគឺមានអញ្ចឹងណាបាទដោយសារ ដាក់ជើងកាមេរ៉ាទីពេកឥឡូវខ្ញុំលើកជើងកាមេរ៉ាបង្ហាញជូនបងប្អូនចឹងតែហ្មងណាបាទខ្ញុំលើកជូនបង្ហាញជូនបងប្អូនចឹងហ្មងអ្នកដែលរកស៊ីពិតប្រាកដបាទមកមកបាទមកខាងឃ្លាំងបាដុំធំបីជួយទៅជួបបាទគីមក្រមុតក៏ដូចជាខាងក្រុមហ៊ុនសុខាសិទ្ធិយើងខ្ញុំធានាជូនបងប្អូនចំណេញជាងបាទអីវ៉ាន់ទីផ្សារនៅថៃ100បាតព្រោះខ្ញុំដាក់ទៅថៃគឺត្រូវការថ្លៃដឹកជញ្ជូនបាទផ្ញើចូលបាទជ្រេចូលបាទបូកបន្ថែមទៅលើទៅគឺធ្វើឲ្យតម្លៃឡើងលក់នៅលើទីផ្សារនៅប្រទេសថៃចន្លោះពីបាទមានអា400មានអា450បាទមានអា420មានអា350បាទមានអា330មានអា300អញ្ចឹងទៅណាបាទនៅនេះគឺតម្លៃទុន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 មែនទែនគឺចំណេញលើចំណេញណាអតិជនណាបាទ តម្លៃទុនទុនចំណេញលើចំណេញណាអតិជនណាបាទអញ្ចឹងបាទយើងមិនមែនដាក់លក់សម្រាប់តែនៅប្រទេសកម្ពុជាយើងទេបាទយើងសម្រាប់ថៃសម្រាប់ឥណ្ឌូបាទសម្រាប់ហ្វីលីពីនបាទសម្រាប់ម៉ាឡេស៊ីបាទឬមួយក៏ភូមាអីផ្សេងៗឲ្យតែអ្នកដែលប្រកបរបរវិស័យជជុះក្បាលគីបណាបាទឲ្យតែអ្នកប្រកបរបរវិស័យជជុះក្បាលគីបបាទឲ្យតែអ្នកប្រកបរបរវិស័យជជុះក្បាលគីបអានេះឈុតទីប៉ុន្មានបាទឈុតទី2បាទស្អាតមែនទែនណាបាទឃើញទេបាទបាទស្អាតស្អាតអតិជនណាបាទស្អាតស្អាតមែនទែនអតិជននេះបាទបាទបើសិនដល់បងប្អូនអដើវិញគឺអស់អស់ទូហើយបាទគូរាយអញ្ចឹងអ្នកដែលត្រូវការប្រើរាយដឹងស្រាប់ហើយបាទតម្លៃដល់ម៉េចអញ្ចឹងនេះគឺជាឱកាសសម្រាប់អ្នកសាងអាជីវកម្មណាបាទយកទៅបោះដុំបាទឬមកក៏លក់រាយបន្តបាទអូដាក់ហាងវិញបាទកលីបដូចផ្ទះណាអតិជនណាបាទដាក់ហាងវិញកលីបដូចផ្ទះបាទធានាជូនសត្វតែជាប្រភេទអវ៉ាន់ស្អាតអវ៉ាន់ក្បាលមេមេជូនអតិជនណាបាទសត្វតែជាប្រភេទអវ៉ាន់ស្អាតបាទអវ៉ាន់ក្បាលមេមេជូនអតិជនបាទអវ៉ាន់នេះស្អាតណាស់អ្នកដែលចង់បានឈុតនេះអតិជនណាបាទអ្នកដែលចង់បានឈុតនេះបាទ chat ចូល page អតិជននេះបាទឃើញទេបាទបាទអ្នកដែលចង់បានឈុតនេះ chat ចូល page អតិជនឃើញទេ sketch sketcher ឃើញទេអតិជន ទៅគឺមានចម្រុះបាទស្អាតស្អាតនៅនឹងនេះគឺជាឈុតទី2បាទនេះគឺជាឈុតទី2ណាអតិជនបាទនេះគឺជាឈុតទី2បាទ អូនបង្ហាញម៉ូតហើយជួយផ្ដល់ព័ត៌មានជួយគាត់បន្ថែមណាដើម្បីទៅញ៉ាំទឹកមួយបាទ បាទនេះបងប្អូនអីវ៉ាន់គុណភាព98%បញ្ជាក់ច្បាស់ច្បាស់ឲ្យបងប្អូនមើលច្បាស់ច្បាស់តែម្ដងអីវ៉ាន់គឺរីមេមេមកពីអឺរ៉ុបអាមេរិកហើយចំពោះដល់បងប្អូនមានចំណាប់អារម្មណ៍បងប្អូន screenshot chat ចូល page បងប្អូនពោះតម្លៃគឺពិសេសមែនតើហើយម៉ូតគឺស្អាតស្អាតចឹងបងប្អូនហើយយើងមានគ្រប់ពណ៌ហើយយើងមានលេខប្រុសនេះគឺចាប់ពី40រហូតដល់45បងប្អូន ចម្រុះ ចម្រុះចម្រុះលាយបងប្អូនហើយស្អាតស្អាតអញ្ចឹងបងប្អូនមានចំណាប់អារម្មណ៍តម្លាក់ចូល page បងប្អូនធានាគុណភាពទាំងតម្លៃបងប្អូនអញ្ចឹងសម្រាប់ម្ចាស់អាជីវកម្មចង់យកតម្លៃលក់បន្តឯណាបងប្អូនចាប់ពី13 16 20 25 35ដល់55អញ្ចឹងបងប្អូនមករកគីបនេះគឺធានាគុណភាពជូនបងប្អូនតែម្ដង ហើយតម្លៃទាបហ្នឹងឃើញអញ្ចឹងឯងគុណភាពអែមអញ្ចឹងឯងតម្លៃវិញទាបមែនតើហ្មងណាចាតម្លៃទាបហ่ะចង់ដឹងតម្លៃស៊ីនសតថាទៅផេកហើយបងបងដែលគាត់ចុចចូល link Telegram បើចប់ការ live បានតបតាម Telegram ហ្នឹងណាចាតម្លៃហ៊ាននិយាយថាទាបមែនតើហ្នឹងណាចាយើងឃើញហើយរួសរាន់ឡើងហ្នឹងណាចាហើយពិសេសមួយទៀត stock ហ្នឹងគឺបងមកមើលមករើសបានដោយសេរីស្អីមកដល់រាជធានីភ្នំពេញហើយនិយាយទៅនៅចំក្រុងភ្នំពេញតែម្ដងមកមើលមករើសបានដោយសេរីហ្នឹងណាចារុះរាន់ឡើងមកមិនតាន់មានអីវ៉ាន់ស្អាតអីវ៉ាន់ដែលមានគុណភាពអញ្ចឹងណាណាចាអីវ៉ាន់ស្អាតអីវ៉ាន់មានគុណភាពនិយាយពីគុណភាពអីវ៉ាន់គឺ98%ជូនមកមួយអញ្ចឹងមើលមើលគាត់ចង់បានអីវ៉ាន់98%យកទៅដាក់ក្នុងហាងអនឡាញរៀបចំហាងថ្មីមកមកបងមកទីតាំងបងប្អូនមកគឺអត់ខ្វះអីវ៉ាន់ជូនបងឯងបងណាចាអត់ខ្វះអីវ៉ាន់ជូនបងឯងពីបងពីខាងបងបានបញ្ជាក់ជូនហ្នឹងបងចង់បានប៉ុន្មានពាន់គូប៉ុន្មានម៉ឺនគូក៏មានជូនបងដែរហ្នឹងណាចា នេះបងអើយប្រភេទ LV ស្អាតគុណភាពចឹងបងប្អូនស្អាតស្អាតខ្លាំងមែនតើបងប្អូនអញ្ចឹងសម្រាប់បងប្អូនមាន អានេះ ចំណាប់អារម្មណ៍ ឈុតទី2គីបគីបទី2បាទអានេះគីបទី2បាទគីបទី2នេះអ្នកដែលចង់បានឈុតនេះថត screen មកឲ្យហើយណាបាទយកទៅដាក់ហាងនឹងគេបើហាងថ្មីក៏ដោយលក់អនឡាញក៏ដោយណាបាទអ្នកធ្វើការក៏ដោយចង់សាងប្រាក់ចំណូលបន្ថែមបាទនៅក្នុងមួយសូមួយសូមួយឡាយមួយឡាយខ្ទង់រយខ្ទង់ពួនខ្ទង់ម៉ឺនដុល្លារដូចគេរុះរាន់ណាបាទអ្នកអ្នកដែលចង់សាងប្រាក់ចំណូលបានច្រើនបាទមកមកបាទដោយអតិជនដឹងស្រាប់ហើយបាទលក់យ៉ាងអន់ណាបាទលក់សម្រាប់អ្នកដែលលក់យកចំណេញតិចណាយ៉ាងអន់គេលក់ អ្នកដែលលក់យកចំណេញតិចណាចាប់ពី16ដុល្លារឡើងអាហ្នឹងនេះហើយចង់លក់18 25 30 40 50ក៏បានដែរបាទហ្នឹងគឺខ្ញុំខ្ជិលលម្អិតណាព្រោះបងប្អូនទិញរាយដឹងហើយបាទអញ្ចឹងអ្នកដែលចង់បានអវ៉ាន់ស៊ីនបាទ original បាទឈុតនេះថត screen chat ទៅ page ដែលឃើញវីដេអូដែលកំពុងតែឃើញវីដេអូនេះក្តីឬមួយក៏មើលវីដេអូពេលក្រោយក្តីបាទ discount ជូនបងប្អូន100ដុល្លារតម្លៃទុន ក្នុងមួយគីប discount បាទក្នុងមួយគីបបាទបញ្ជាក់ តម្លៃ discount បាទតម្លៃបញ្ចុះតម្លៃមានន័យថាពីតម្លៃដើមបញ្ចុះមក100ដុល្លារក្នុងមួយគីបមិនមែនតម្លៃលក់ទេណាបាទនោះគឺ discount បាទអញ្ចឹងអ្នកដែលចង់បានអីវ៉ាន់ស្អាតបាទរុះរាន់ណាបាទអ្នកដែលចង់បានអីវ៉ាន់ស្អាតរុះរាន់សូមបញ្ជាក់ឲ្យជាទៀតអាចមកមើលមករើសបានដោយសេរីណាអាចមកមើលមករើសបានដោយសេរីចង់បានឈុតនេះបាទថត screen យកមុនគេឲ្យហើយណាបាទ discount បាទ5គីបនៅក្នុងវីដេអូ live នេះបាទស្អាតស្អាតទេបាទស្អាតស្អាតមែនទែនបាទឃើញទេបាទស្អាតស្អាតមែនទែនណាបាទស្អាតស្អាតមែនទែន អញ្ចឹងរុះរាន់ទាំងអស់គ្នាណាបាទរុះរាន់ទាំងអស់គ្នានេះបាទសិតតែជាប្រភេទអីវ៉ាន់ស្អាតអីវ៉ាន់ដែលមានគុណភាពខ្ពស់តោះអូនរត់ទៅខាងនោះហើយយើងយើងយើងឲ្យគីមួយទៀតហ្នឹងហ្នឹងហើយបាទឃើញទេបាទអីវ៉ាន់ខាងយើងខ្ញុំគឺសិតតែស្អាតស្អាតចឹងអតិជននេះបាទបាទអីវ៉ាន់ខាងយើងខ្ញុំសិតតែស្អាតស្អាតចឹងណា ហើយហើយដាក់ បាទអីវ៉ាន់ខាងយើងខ្ញុំសិតតែស្អាតស្អាតចឹងណាបាទឃើញទេបាទតែទៀតខ្ញុំគោះគីបទី3អានេះគីបទី2អតិជនណាបាទតម្លៃបោះដុំក្រោមទីផ្សារតម្លៃបោះដុំក្រោមទីផ្សារសម្រាប់បងប្អូនយកតម្លៃលក់ដាក់ហាងបាទអូស្អាតស្អាតអតិជនណាបាទអ្នកដែលចង់អ្នកដែលរកស៊ីពិតប្រាកដបាទមកឃ្លាំងណាបាទអ្នកដែលរកស៊ីពិតប្រាកដបាទមកខាងឃ្លាំងក្រុមហ៊ុនណាបាទមកបាទអ្នកដែលចង់បានអីវ៉ាន់អបាទបើកឃ្លាំងបើកហាងអីផ្សេងៗបាទមកមកតម្លៃធូរថ្លៃណាបាទបាទតម្លៃធូរថ្លៃមែនទែនបាទហើយមកវគ្គនេះគឺសុទ្ធតែស្អាតស្អាតខ្ជូតខ្ជូតទេអតិជនណាបាទហើយប្រភេទក្បាលគីបយើងខ្ញុំបាទវគ្គនេះគឺខ្ញុំបង្ហាញតែកៅប្រភេទ98%ទេមកពីអឺរ៉ុបណាអាមេរិកបាទហើយយើងមិនមែនមានអីវ៉ាន់តែប៉ុណ្្នឹងទេណាអីវ៉ាន់ខាងយើងខ្ញុំមានតាំងពីតម្លៃមួយគីប100គូ100ដុល្លារឡើងហើយយើងនាំចេញបាទទៅថៃបាទទៅឥណ្ឌូទៅម៉ាឡេទៅហ្វីលីពីនបាទទៅភូមាបាទក៏ដូចជាទៅវៀតណាមផងដែរណាបាទហើយមកប្រទេសកម្ពុជាយើងនេះបាទឃើញទេបាទសិតតែជាប្រភេទអីវ៉ាន់ស្អាតស្អាតបាទ100គូស្អាតទាំង100គូអតិជនបាទ100គូស្អាតទាំង100គូអត់មានអីវ៉ាន់ណាមួយដែលអត់ស្អាតទេ បាទអត់ស្អាតអត់យកលុយទេអតិជននេះបាទ98%នេះបាទអីវ៉ាន់គឺសុទ្ធតែជាប្រភេទអីវ៉ាន់ស្អាតតម្លៃក្រោមទីផ្សារទៀតជាងទីផ្សារមែនទែនបងប្អូនអាចយកទៅសាងប្រាក់ចំណេញបានយកទៅឡាយលក់ប៊ូឡាយថតសម្លឹកអីផ្សេងផ្សេងណាបាទរុះរាន់អស់គ្នានេះបាទអីវ៉ាន់បាទស្អាតស្អាតណាអតិជននេះបាទឃើញទេ បាទអីវ៉ាន់សុទ្ធតែស្អាតស្អាតជាងអានេះគឺឈុតទី2អតិជនណាបាទឈុតទី2បាទនេះឈុតទី2បាទគៀបទី2ណាបាទគៀបទី2បាទអ្នកដែលចង់បានគៀបទី2នេះថត screen ឲ្យហើយមកបាទថត screen chat ទៅ page ណាបាទថត screen chat ទៅ page បាទថត screen chat ទៅ page live បោះដុំឲ្យមើលសាច់ហ្មងបាទ live បោះដុំឲ្យមើលសាច់ហ្មងណាបាទ live បោះដុំឲ្យបងប្អូនមើលសាច់ហ្មងអញ្ចឹងបាទអ្នកដែលឃើញវីដេអូនេះហើយបាទអត់ខកចិត្តទេបាទអ្នកដែលឃើញវីដេអូនេះហើយអត់ខកចិត្តទេបាទសុទ្ធតែជាប្រភេទអវ៉ាន់ស្អាតអវ៉ាន់ដែលមានគុណភាពខ្ពស់បាទបាទស្អាតស្អាតអតិជនឃើញទេបាទស្អាតស្អាតអតិជនណាបាទស្អាតស្អាតបាទ បាទស្អាតស្អាតមែនទេណានេះបាទអានេះឈុតទី1មិញនេះបាទឃើញទេបាទអានេះឈុតទី1 បាទគៀបទី1ណាអ្នកដែលចង់បានគៀបទី1បាទថត screen chat ចូលយកគៀបទី1បាទអ្នកដែលចង់បានគៀបទី2បាទនេះបាទអ្នកដែលចង់បានគៀបទី2ថត screen chat ទៅ page យកគៀបទី2បាទសុទ្ធតែស្អាតស្អាតទេនេះបាទនេះគៀបទី1គៀបទី1អាក្រោយនោះគៀបទី2បាទទៅទៀតគឺខ្ញុំឲ្យកូនចៅគាត់បង្ហាញទៀតអានេះក្របមកគៀបណា គីបហ្នឹង បាទមកគីបហើយបាទអញ្ចឹងសូមបញ្ជាក់មកគីបមាន100គូបាទសិតតែស្អាតស្អាតយ៉ាងតោះយើងគោះមួយទៀតបាទបង្ហាញជូនអតិជនបាទអញ្ចឹងអានេះគឺគីបទី2បាទឥឡូវយើងចូលគីបទី3បាទអវ៉ាន់ខាងយើងខ្ញុំធានាជូនបងប្អូនសិតតែជាប្រភេទអវ៉ាន់ស្អាតណាបាទរុះរាន់បាទអវ៉ាន់ស្អាតស្អាតអតិជនបាទស្អាតស្អាតមែនទេណាបាទអវ៉ាន់ធានាជូនសិតតែជាប្រភេទអវ៉ាន់ស្អាតអវ៉ាន់ដែលមានគុណភាពខ្ពស់បាទអត់ស្អាតអត់យកលុយអតិជនមកមើលមើលបានដោយសេរីហើយសូមបញ្ជាក់ហើយបញ្ជាក់ទៀតមេមេធំធំបាទនៅថៃក្តីនៅឥណ្ឌូក្តីបាទហ្វីលីពីនក្តីបាទដែលចង់កាត់ចូលជាទូច្រើនបាទចង់កាត់ជាករងទៅច្រើនកាត់គៀបច្រើនតាក់ទងគ្នាបានបាទអាចចាប់ដៃគូសហការបានផ្ដល់ជូនតម្លៃពិសេសជូនអតិជនហើយជាពិសេសម្ចាស់ហាងតូចធំនៅរាជធានីភ្នំពេញចង់បានអវ៉ាន់ធូរថ្លៃបាទយកទៅដាក់ហាងស្រួលលក់ឬមួយក៏ចង់បាន credit យកទៅលក់បាទបងប្អូនតាក់ទងមកខ្ញុំធានាជូនតម្លៃធូរជាងទីផ្សារនៅប្រទេសថៃដោយសារអីយើងអត់ទាន់បាននាំចូលបាទបង់ថ្លៃសេវាដឹកជញ្ជូនបាទថ្លៃដឹកចូលដល់ថៃអញ្ចឹងយើងតម្លៃវារៀងទាបជាងថៃបន្តិចណាបាទតែអត់ជាបញ្ហាទេសម្រាប់បងប្អូននៅកម្ពុជាយើងគឺបានតម្លៃទុនទុនបាទមានបងប្អូនមួយចំនួនគាត់រកផ្លូវដើរអត់ឃើញគាត់ទិញពីតាម chat គាត់ទិញពីតាមគេអង្គុយផ្ញើឲ្យតាម chat ឲ្យគាត់គាត់គេប្រាប់គាត់ថាគេអ្នកលក់រាយបោះដុំនៅសាឡុងគឿមានគ្រប់ប្រភេទអញ្ចឹងទៅគាត់ទិញត្រឡប់មកវិញអញ្ចឹងការរកស៊ីលក់ដូរវាតែប៉ុណ្្នឹងទេវាត្រឡប់ទៅត្រឡប់មកណាបាទអញ្ចឹងអ្នកដែលនៅខ្មែរបើអាចបាទមកខាងឃ្លាំងនៅខ្មែរទៅវាធូរថ្លៃជាងហើយមើលភ្លាមឬភ្លាមចំណេញពេលបាទចំណេញសេវាដឹកនិយាយរួមចំណេញសពគ្រប់បែបយ៉ាងបាទយកទៅលក់ស្រួលលក់ណាបាទយកទៅលក់ស្រួលលក់តោះយើងឲ្យទៅអូនបាទបោះជូនបងប្អូនមើលទៀតណាបាទបោះជូនបងប្អូនមើលទៀតបាទ នេះមកឃើញទេទៅម៉ូតវាបានជុះអត់ទៅណាម៉ូត បាទម៉ូតវាអត់ទៅណាទេអត់ដែរអត់ដែរទេតែគាត់ថាសិតតែជាប្រភេទអវ៉ាន់ស្អាតចឹងណា ស្អាតអញ្ចឹងគាត់ថាចង់បង្ហាញគុណភាពឲ្យឃើញច្បាស់មកមកគេជូនមកបងមួយម៉យអញ្ចឹងណាបងបងបងខ្លះគាត់ចង់ឃើញច្បាស់ណាគាត់ខ្លាចអត់ស្អាតថតរូប បាទនេះបាទសិតតែជាប្រភេទអវ៉ាន់ស្អាតចឹងបាទបាទសិតតែជាប្រភេទអវ៉ាន់ស្អាតណា លើក បាទ បង្ហាញឲ្យតម្លាក់មក បាទសិតតែជាប្រភេទអវ៉ាន់ស្អាតណាបាទសិតតែជាប្រភេទអវ៉ាន់ស្អាតជូនបាទ ស្អាតស្អាតអែមអែមអញ្ចឹងបោះកំមកពេកអត់ឃើញ ហេ យើងចង់បានឈុតនេះឈុតទី3ណាចង់បាន នេះឈុត រួនឡើង គីបទី3ណាបាទគីបទី3 ស្អាតស្អាត discount មកគីប100គូបាទចុះតម្លៃជូន100ដុល្លារ សិតតែ brand សេនអូរី នេះបាទ ជីណល មាន RV មានអីទៀតណាបាទបងប្អូនមើលដែរ បោះមកពេកអត់ឃើញនេះ ឃើញទេបាទឃើញទេអានេះកាច់ចុះក្រោមវាអត់បានទេបើដកឲ្យខ្ពស់កាច់ចុះក្រោមអត់បានទេ អត់បាន អូតោះដងកាមេរ៉ាមួយទៀតអាហ្នឹងគឺវាមានជំហានទៀត ឃើញទេដាក់តែម្ដុំហ្នឹងមកឃើញអត់ បាទមើលមើលអានេះគីបទីបានតិជនណាបាទស្រឡាញ់គីបនេះថតគីបឆាត់ទៅពេក ទីទី3ហ្នឹងណាស្រឡាញ់ថតស៊ីមថាចូលខែកបានធានាតម្លៃគុណភាពជូនគុណភាព98%អូយស្អាតដល់បង ជាវ៉ាត់ ឈុតណាក៏ស្អាតជូនមកបងហើយបងណាចាយកទៅលក់អត់បង លក់សាងប្រាក់ចំណូលទាំងអស់គ្នាបងបងដែលគាត់ធ្វើការគាត់ចង់សាងអាជីវកម្មថ្មីបងបងដែលគាត់មានអាជីវកម្មហើយគាត់ចង់សាងអាជីវកម្មបន្ថែមណាស់ណាចាប់មកលើវិស័យជជុះក៏បាទគិតតាក់តងមួយពីជើងនេះបានហើយបងបងចាប់ផ្ដើមបងយកអវ៉ាន់ល្អល្អនេះទៅលក់អើបងបានអែមណាស់ណាចាតោះបែកំប៉ុងលាវនឹងតម្លៃមិនដែរបង chat យក page chat ចូល page តម្លៃ បង ទុនទុនទេ តម្លៃធូរថ្លៃហើយហើយបែកំពុងតម្លៃហ្នឹងណា discount ជូនបងក្នុងមួយគី100ដុល្លារជូនបងទៀតហើយតម្លៃធូរថ្លៃតម្លៃក្រោមទីផ្សារតម្លៃនិយាយទៅក្រោមទីផ្សារ100%ធានាជូនបងតម្លៃធូរជាងបងកាត់មកពីថៃទៀតណាបងណាចា ខាត់ថ្លៃដល់ថ្លៃ បងយកមកពីថៃតម្លៃខ្ពស់លើសនឹងប្រហែលជាអាចទៅជា100 150បាតហើយបងខាត់ថ្លៃសេវាដល់គេឲ្យរងចាំរយៈពេល3 4ថ្ងៃទៀតប៉ុន្តែបងទិញពីឃ្លាំងបងប្អូនបងនៅខេត្តបងទិញថ្ងៃហ្នឹងឲ្យបានផ្ញើថ្ងៃហ្នឹងស្អែកព្រឹកបានសម្រាប់អ្នកនៅពេញទិញឥឡូវបងលុយឥឡូវដឹកឲ្យឥឡូវណាបងណាសេវារហ័សទាន់ចិត្តឲ្យបងបងអតិថិជនរងចាំយូរវិញណាបងណាចា ទី3ណា នេះគេទី3 stream shot មួយបង stream shot មួយ chat ចូល20ឈុតនឹងតម្លៃម៉ានបងបញ្ជាក់មួយទៀតខាងខ្ញុំអត់និយាយខ្ញុំអធិស្ឋានមែនតើខ្ញុំអត់និយាយតម្លៃដុំក្នុងការ live អត់ចង់និយាយទេបងប៉ះពាល់ មួយក៏ម្ចាស់ហាងណា ប៉ះពាល់បងដែលបងបងដែលគាត់យកទៅបោះដុំតបងបងដែលគាត់យកទៅលក់រាយជាពិសេសបងបងក្នុងហាងណាបងគាត់កាត់ច្រើនច្រើនហ្នឹងប៉ះពាល់ដល់គាត់តម្លៃណាបងណាចា ព្រួយមានម៉ួយធំធំខ្លះគាត់កាត់ទៅច្រើនគាត់យកទៅបោះដុំបន្ត គាត់ត្រូវការបោះដុំតដែរ ប៉ះពាល់ដល់តម្លៃគាត់ ញ៉ាំដល់ពេលខាងខាងធំម្លាញ់តែនិយាយប្រាប់តម្លៃអស់អស់គ្នាយកទៅលក់តោះរឿងបាក់ក្នុងការលក់តិច បាទ ហ្នឹងណាចា ចង់ចង់បានតម្លៃយកទៅលក់រាយ chat ទៅ page និ ណា យាយទៅអ្នករកស៊ីគឺទុកផ្លូវឲ្យមកមកគាត់រកស៊ី Telegram 06កូដ23 នេះបង លេខ4ណាបាទ ស្អាតស្អាតដែរ chat ចូល page ក៏បង screenshot chat ចូល page ក៏បានឬមួយក៏ add Telegram 06 23ក្រេ4បានធានាតម្លៃធានាគុណភាពជូនបងអេវ៉ាន់អត់ស្អាតអត់លក់ជូនបងអេវ៉ាន់អត់មានគុណភាពអត់លក់ជូនបងឯងបងខាងខាងបងប្អូនប្រដៅសំខាន់ទៅលើគុណភាពហើយតម្លៃសមរម្យធូរថ្លៃជូនបងហើយមួយវិញទៀតបងបង ធានាជូនអវ៉ាន់ មើលមើលមករើបានដល់សេរីណាស់ណាចា បាទធានាជូនអវ៉ាន់ស៊ីន original ប្រភេទអវ៉ាន់ជូ ស្អាត ក្បាលគីប ស្អាតណាស់បង បាទមានម៉ូតខ្លះមានមួយគូពីរគូមានម៉ូតខ្លះមានមួយគូបាទហើយអត់មានគ្រប់ពណ៌អត់មានគ្រប់លេខចង់និយាយថាមិនមែន sketcher នៅមាន មួយគូ គ្រប់លេខ មានគ្រប់ពណ៌មានគ្រប់លេខទេណាមានមួយគូមួយគូទេបាទដូចបងប្អូនបានឃើញចឹងគឺចម្រោះយីហោចម្រោះ brand គ្នាបាទជជុសេរីមេមេគុណភាព98%ណាបាទជំនួយជូនឲ្យបានស្អាតបាទស្រួលលក់ស្រួលចំណេញជជុនបាទស្រួលលក់ស្រួលចំណេញគីបទី3បាទបងប្អូនឆ្លាញ់គីបនឹងខាតទៅពេលនេះបាទមានតាំងពីគុយស៊ីបាទអីចូលនេះ នេះអូអានេះ custom គ្នាទៀត Adidas custom មួយគុយស៊ីមកអូយអែមកបងអើយអែម អ្នករត់ណាបាទអ្នករត់ដែលហាត់ប្រាណបាទឃើញម៉ូតនេះបាទសុទ្ធតាទទួលស្គាល់ថាអីវ៉ាន់ស្អាតអីវ៉ាន់ដែលមានគុណភាពខ្ពស់ហើយបាទយកទៅលក់រៀនគឺអែមតែម្ដងណាបាទនេះបាទបាទឃើញទេបាទគ្រប់ម៉ូតសុទ្ធតាអីវ៉ាន់ដែលបងប្អូនលក់បានបាទស្រួលលក់ស្រួលចំណេញហាត់ទៅពេកបាទរួបរត់អស់គ្នាបាទនេះគេទី3អតិជន ណែមាន Jordan មានអីស្បែកអែមអែមចេញបង បាទ អែមណាស់ បងបានអីវ៉ាន់ស្អាត Skechers បាទ Nike បងប្អូនអានេះ Jordan បាទឃើញទេបាទយើងវាមានចម្រុះគ្នាអញ្ចឹងណាបាទអតិជនណាបាទ ASICS បាទអូបាទអតិជនបាទយកទៅលក់ដល់តែអែមហើយបាទរួចរាល់អស់គ្នាណាបាទអ្នកដែលចង់បានរបស់ស្អាត ទូលក់ចំណេញបាទតម្លៃក្រោមទីផ្សារបាទទូរត់មកបាទតម្លៃក្រោមទីផ្សារទូរត់ តាសាដែរបងអានេះឈុតទី 3 3 ទី3បងគីបទី3ហ៎គីបទី3ស៊ីមសាត់ខាចុះផៃបានបងនេះអូអានេះអឺបាទវាទី បាទនឹងគីបទី3តាស្អាតដែរទៅជន់ អូយអែមអែមមកបងនេះអែម ហេ សាស្អាតខ្លាំងមែនទែនបងប្អូន មកគីប100គូបាទសម្រាប់អ្នកដែលចង់មកមើលដល់ទីតាំងសូមបញ្ជាក់មកគីប100គូឬបានទាំង100គូនេះបាទអានេះគីបទី3ចង់បានគីបនេះបាទថត screen chat យូ page បាទ discount បញ្ចុះតម្លៃជូនក្នុងមួយគីប100ដុល្លារបាទស្អាតណាស់តិចជូនគេនេះបាទអានឹងគីបទី3បាទថ្ងៃនេះគឺយើងបង្ហាញ5គីបបាទ promotion បាទយើងបង្ហាញ5គីប promotion ណាអានេះគីបទី3ទៅទៀតគីបទី4ទៅទៀតបង្ហាញគីបទី5តោះអឺអ្នកគីបទី5ញាប់ដៃញាប់ជើងតិចដល់ហើយបាទ មិនអង្គុយនៅក្រោយគេ LV វា ស៊ីណាបងប្អូន ជាគេណា គុណភាព98% បាទសូត្រដល់ហើយ រុះរាន់អស់គ្នាឱកាសមានឱកាសប្រាក់សម្រាប់បងប្អូនដែលចង់សាងប្រាក់ចំណេញតិចតួចនេះអូបាទបាយបាទនេះបាទសុទ្ធតែលុយសម្រាប់អតិជនណាបាទនេះយកមកបាទមកមើលមករើសបានដោយសេរីបាទសុទ្ធតែលុយអតិជនណាបាទឃើញទេបាទស្អាតស្អាតអតិជនណាបាទមិនស្អាតមិនយកលុយទេណាបាទមិនស្អាតយកលុយទេតម្លៃបោះដុំក្រមទីផ្សារជួយអតិជនបាទច្រើនមែនទែនបាទជាមួយឃ្លាំងបាដុំធំឲ្យជួយទៅជួបបាទគីរបត់ដូចជាខាងក្រុមហ៊ុនសេរីនាំចូលនិងចែកចាយបាទស្បែកជើងនិងកាបូបបាទគីគ្រប់ប្រភេទណាបាទអញ្ចឹងបងប្អូនឆាតទៅពេកមកមើលមកណាបាទបងប្អូនឆាតទៅពេកមកមើលមកបាទឬមួយក៏បងប្អូនបាទកបងឥឡូវដាក់ចែកជូនឥឡូវមិនថានៅតាមបណ្ដាខេត្តទេសេវាផ្ញើជូន25ខេត្តក្រុងបាទអ្នកដែលបើកហាងថ្មីអ្នកដែលចង់ឡាយលក់បាទមកបងណាបាទអត់ដឹងពីរបៀបឡាយលក់អត់ដឹងពីបច្ចេកទេសប៊ូតពេកប៊ូតទេតុអីបែបម៉េចមកមកណាបាទឲ្យតែចង់ចេះឲ្យតែព្រមចង់ចេះបាទគាត់តែបញ្ជាក់ប៉ុណ្ណឹងណាបាទឲ្យតែព្រមចង់ចេះបាទឲ្យតែព្រមចង់ចេះនេះបាទអូចតដិនចូលមកក៏ស្អាតស្អាតដែរណាបាទខ្ញុំប្រុសចែជូនបាទស្អាតមែនទេបាទស្អាតណានេះអូ basketball វាយសៃអីនេះវាយ tennis អីនេះអូអត់ទាស់ឃើញទេបាទមានចម្រុះគ្នាអញ្ចឹងណាបាទអញ្ចឹងក្បាលគីបសេរីមេមេបាទជជុស៊ីនបាទលេខ1ផុសរកក្នុងសហរដ្ឋអាមេរិកគុណភាព 98% បងប្អូនចង់បានប្រភេទអនឡាញមកមកបាទរួចរាល់បាទគីបទី3អតិជនបាទចង់បានថត screen chat ទៅ page អ្នកដែលចង់សាងប្រាក់ចំណេញនៅក្នុងមួយឡាយមួយឡាយមួយសូមួយសូឬមួយក៏ចង់បានបាទសាងប្រាក់ចំណេញដោយការប៊ូតសន្លឹកប៊ូតវីដេអូបាទឬមួយក៏ការ live លក់បាទរួចរាល់អស់គ្នាបាទរួចរាល់អស់គ្នាណាបាទរួចរាល់អស់គ្នានេះគឺឈុតទី3បាទតោះមើលទីនឹងទៅ បាទតិច ទីនេះបោះបោះបោះបនតិចអញ្ចឹងវាតាមជិះបាទនេះអានេះអឺគីបឈុតទី3បាទចង់បានអាឈុតទី3នេះថត screen shot ទៅ page ណាបាទអានេះទី2នេះបាទសុទ្ធតែស្អាតស្អាតតិជនណាបាទអានេះទី2គីបទី2អានេះគីបទី1បាទស្អាតស្អាតអតិជនបាទសម្រាប់អ្នកយកតម្លៃលក់បាទលក់អនឡាញបាទធានាជូនតម្លៃនៅក្រោមទីផ្សារបាទតម្លៃនៅក្រោមទីផ្សារណាបាទបាទនេះឃើញទេអានេះទី3បាទទៅទៀតគោះទី4ជូនបងបងប្អូនមើលណាបាទបាទចង់បានឆាតទៅពេកណាបាទចង់បានឆាតទៅពេកបាទហើយសូមបញ្ជាក់អតិជនខ្ញុំតនេពេលណាខ្ញុំ live ជាវីដេអូបង្ហាញជូនបងប្អូនទូទ្រោះពេលហ្នឹងណាបាទខ្ញុំតនេពេលរៀងល្ងាចខ្ញុំ live ពេលល្ងាចខ្ញុំតនេពេលយប់ខ្ញុំអាច live ពេលយប់ខ្ញុំតនេពេលព្រឹកខ្ញុំអាច live ពេលព្រឹកតែមិនសន្យាថារាល់ថ្ងៃទេណាបាទព្រោះខ្ញុំដោយអតិជនដឹងស្រាប់ហើយព្រោះខ្ញុំរវល់ច្រើនបាទខ្ញុំរវល់ច្រើនបាទហើយទោះបីជាខាងយើងខ្ញុំមិនបាន live update រូបភាពរូបវីដេអូច្រើនណាស់បាទ update រហូតបាទអញ្ចឹងបងប្អូនអាចបាទនេះបាទគីបទី3នេះបងប្អូនស្រឡាញ់បាទថត screen chat យក page បាទបាទបើស្រឡាញ់បងបងប្អូន chat យក page បាទបាទតើជាបានស្អាតទេជនគីបទី3ទេជនគីបទី3 បាទទុកជូតបានតិចដាក់ទុកស្រៀនមកមួយចឹងណា ទុកបាយហ្នឹង គឺបានគ្រប់អស់ហើយ អញ្ចឹងមានន័យថាយើងបានអឺគីបទី1គីបទី2គីបទី3តោះយើងចូលគីបទី4ទៀតណាបាទ ថ្ងៃនេះគឺ promotion 5គីបសិតតា discount បញ្ចុះតម្លៃក្នុងមួយគីប100ដុល្លារទាំងអស់អ្នកដែលចង់សាងប្រាក់ចំណេញឬមួយក៏អ្នកដែលមិនដឹងថារកមុខរបរអីដែលត្រូវសាងប្រាក់ចំនួនបន្ថែមបាទក្នុងមួយខែមួយខែទទួលបាន50000ទៅ100,000ដុល្លារឬមួយនៅក្នុងមួយពូតសន្លឹកមួយពូត page បាទមួយថ្ងៃមួយថ្ងៃអាចសាងប្រាក់ចំណូលបានបាទចាប់ពីអ្នកដែលគាត់មិនសូវប្រកែទេគាត់អាចសាងប្រាក់ចំណូលបានមួយថ្ងៃ20 50រៀលអញ្ចឹងទៅអ្នកដែលគេប្រកែទៅបាទខ្ទង់រយខ្ទង់ពងខ្ទង់10000ដុល្លារអញ្ចឹងទៅព្រោះការលក់គឺវាអត់ដូចគ្នាទេតាមចំណេះជំនាញហើយសមត្ថភាពរៀងៗខ្លួនណាបាទនេះចូលដល់គេទី4បាទចូលដល់គីបទី4អតិជនណាបាទចូលដល់គីបទី4បាទខ្ញុំជិះទៅបោះឃើញមកបាទអាចប៉ុណ្ណឹងបាទអញ្ចឹងមកត្រង់នេះអាចឃើញមកណាបាទអានេះចូលដល់គីបទី4ណាបាទគីបទី4រុះរាល់អតិជនបាទរុះរាល់អស់គ្នាបាទដើម្បីសាងប្រាក់ចំណេញបានណាបាទបាទនេះបង្ហាញជូនបងប្អូនមើលបងបង្ហាញ live show បាទបោះដុំជូនអតិជនបាទ មកមក5លើ5ចា បងប្អូន Jordan Jordan ស្អាតស្អាត ចុយដិនមិនណានិយាយភាកច្រើន Jordan បងប្អូន Jordan និយាយភាកច្រើនរត់តែចុយដិន គុណភាព98% និយាយអត់តលែនិយាយចូលឡើងចូលរររតែចុយដិននេះដាក់ដាក់គេហ្នឹង វ៉ាន់គឺធានាគុណភាពហ្មងបងប្អូន នេះ គុណភាព98%អញ្ចឹងរុះរាន់ឡើងបងប្អូនសម្រាប់បងប្អូនដែលចង់បានឈុតទី4បងប្អូនអាច screenshot chat ចូល page ឬមួយ chat ចូល Telegram 06កុដ23ក្រែ4បងប្អូន អីសម្រាប់យកទៅលក់ឬមកក៏ live លក់លក់នេះមកគូម៉ានឡើង ឡាយលក់ចាប់ពីមកគូ13 16 20 25 35 55បងប្អូនអាចឡាយលក់តាមសមត្ថភាពឡាយបាន ទីផ្សារគេដល់ស្រាយហើយណា ថ្លៃរៀង អាហ្នឹងសម្រាប់អ្នកយកទៅលក់តម្លៃរៀងលក់មិនលក់ទៅគ្រាន់តែយើងបង្ហើបប្រាប់ត្រួសត្រាសណាតម្លៃបោះដុំក្រោមទីផ្សារ100%ជួយអតិជនបាទ អ្នកគេចេះគេលក់តាមម៉ូ ស្អាតខ្លាំងតែបងប្អូនគឺគុណភាព លក់តាមម៉ូតដែរឃើញទេស្អាតស្អាតទេចង់បានអវ៉ាន់ស្អាតចឹងរុះរាន់ណាបាទ discount ជូនបាទក្នុងមួយសូមួយវីដេអូនេះបាទ5គីបនេះគឺប្រភេទ98%នេះគឺ discount ជូនបងប្អូនបាទក្នុងមួយគីប100ដុល្លារណាបាទ discount បញ្ចុះតម្លៃពីតម្លៃដើមណាបាទឃើញទេបាទ បញ្ចុះតម្លៃជូនមួយគីប100ដុល្លារណាមិនមែនតម្លៃលក់មួយគីប100ដុល្លារស្ដាប់អត់តាន់ ស្អាតបងប្អូន ព្រោះអ្នកយកច្បាស់គឺគាត់ដឹងហើយតែអ្នកអត់សូវយល់ធ្វើអត់សូវយល់បាក់និយាយតិចយើងបញ្ជាក់ឲ្យច្បាស់ច្បាស់ព្រោះអ្នកធ្វើបាក់បញ្យល់តិចណាអូនណាចាយើងបញ្ជាក់ឲ្យច្បាស់ច្បាស់បញ្ចុះតម្លៃជូនក្នុងមួយគីប100ដុល្លារបន្ទាប់ពី នេះមានគ្រប់សេរីគ្រប់ model បងប្អូនគ្រប់ size ជាងប្រុស40ដល់45ជាងថ្មីថ្មីគុណភាព45បាទ សូមបញ្ជាក់អតិជនណាបាទបងបងប្អូនអាចកាត់ជាទូបាទកាត់ជាករងបាន បាទសម្រាប់មីមេបាទនិយាយរួមសម្បីតែមេមេក៏តាមលទ្ធភាពដែរណា និយាយចំហ្មងមេទូចលទ្ធភាពក៏ទូចត្រឹម4 10 20ករងក៏មានតម្លៃពិសេសមេរៀងធំតិចលទ្ធភាពគាត់អមក30 40 50ករង100ករងក៏មានតម្លៃពិសេសជូនគាត់បាទមេរៀងធំតិចបាទគាត់មានលទ្ធភាព100ករង200ករងក៏មានតម្លៃពិសេសជូនគាត់មេរៀងធំតិចទៀតបាទគាត់មានលទ្ធភាពកន្លះទូបាទ2 3 100ករងក៏យើងមានតម្លៃពិសេសជូនគាត់បាទមេរៀងធំតិចបាទគាត់មានអឺ ឃ្លាំងដាក់ដាក់បានមួយទូឬមួយក៏ពីរទូក៏យើងមានតម្លៃពិសេសអឺជូនគាត់បាទមេធំទៅទៀតទៅបាទអាចមានលទ្ធភាពកាត់ចូលម្ដង10 20ទូក៏មានតម្លៃពិសេសជូនបងប្អូនដែរព្រោះខាងយើងខ្ញុំបាទយើងមានដៃគូ support បាទតាក់ទងជាមួយអវ៉ាន់បាទទៅជួសក្បាលគីបឬមួយក៏បន្លាយអវ៉ាន់បាទពិសេសពិសេសជូនអតិជនតាក់ទងជាមួយការបោះដុំណាបាទតាក់ទងជាមួយការបោះដុំឬមួយក៏សម្រាប់បងប្អូនដែលចង់សាងអាជីវកម្មបាទមើលមើល នេះកំពុង live នឹងតម្លៃមិនដែរតម្លៃ chat ចូល chat ចូល page បងប្អូនគាត់សួរតម្លៃ គេថាម៉េច គាត់ថាសួរតម្លៃប៉ុន្មានដែរកំពុង live ទីតាំងគេសួររកទីតាំង អាលើមួយទៀត អាលើនេះគេសួរពីពីមុនហ៎ ទីតាំងនៅបរិយឡុងនេះបងប្អូនកម្រងទី ពេក 4 នៅពេញទេណា ពេញ មិនបងប្អូនទេបង បង បងប្អូន បង បាននៅចាស់ ទីតាំងនៅក្នុងបរិយឡុងនេះកម្រង4 បាទ អត់ទេប្រហែលនេះគ្រាន់តែបញ្ជាក់លើលើទៅឆ្ងាយពេកលឺ ផ្លូវលេខ5ផ្ទះលេខ26បងប្អូនទេបងប្អូនមកដល់សួរដល់សន្តិសុខ មកពេកមកតម្លាក់ map បញ្ជាក់ណាបាទឬមួយក៏ add លេខទូរស័ព្ទ0 6 23ក្រេ4 add Telegram បាទអានេះគៀបទី4សូមបញ្ជាក់ហ្នឹងអាចល្មើសរើសបានដោយសេរី បាទអ្នកនៅតាមបណ្ដាខេត្តផ្ញើជូនបានបាទដូចអ្នកសៀមរាបបាទអ្នកសៀមរាបក៏យកទៅលក់ច្រើនដែរណាអ្នកសៀមរាបអ្នកកំពង់សោមអ្នកបាត់ដំបងអ្នកអំពេញយើងបាទអ្នកពេញហួតបាទអ្នកពេញហួតអ្នកតាខ្មៅអ្នកកពតបាទជាពិសេសបាទអ្នកដែលលក់អនឡាញប្រភេទអវ៉ាន់បែបនេះគាត់តែឃើញម៉ូតអវ៉ាន់គេស្គាល់ដល់ម្ចាស់ណាបាទអញ្ចឹងគឺអ្នកដែលសាងមុខរបរថ្មីថ្មីបាទអ្នកដែលប្រកបអាជីវកម្មបាទមកមកបាទមកមកបាទអញ្ចឹងគឺចង់បានអវ៉ាន់ស្អាតអវ៉ាន់98%បាទមកមកណាបាទយើងមានអតិជនបាទបើហាងឡាយលក់រាយនៅសៀមរាបច្រើនអញ្ចឹងអ្នកដែលនៅសៀមរាបដែលគាត់ត្រូវការពាក្យរាយជួយទិញនៅសៀមរាបផងបាទហើយអ្នកដែលបាត់ដំបងដូចគ្នាបាទអ្នកដែលត្រូវការប្រើប្រាស់រាយជួយទិញនៅបាត់ដំបងផងបាទហើយអ្នកភ្នំពេញដូចគ្នាឃើញអ្នកឡាយលក់តាម TikTok ក្តីធ្វើវីដេអូតាម TikTok ក្តីអ្នក boost page ក្តីក្តីជួយទិញរាយគ្នាប្រើប្រាស់ផងណាព្រោះខាងខ្ញុំបោះដុំទេបាទអញ្ចឹងអ្នកដែលចង់បោះដុំបាទឬមួយក៏ចង់យកទៅលក់រាយដូចគេមកមកបាទអត់បញ្ហាទេហើយនោះបងប្អូននៅកពតឃើញអ្នកឡាយលក់នៅកពតជួយទិញផងបាទហើយ នៅពេញហួតឃើញបងប្អូនលក់រាយនៅពេញហួតប្រភេទអវ៉ាន់ទៅជួក្បាលគេក៏ជួយទិញផងអ្នកនៅតាខ្មៅអីក៏ដូចគ្នាដែរណាបាទអញ្ចឹងគឺនិយាយរួមគឺទូទាំងប្រទេសកម្ពុជាឲ្យតែប្រភេទជុះជួយទិញគ្នាប្រើប្រាស់ទៅធានាជូនសិនជាប្រភេទអវ៉ាន់ស្អាតហើយតម្លៃសមរម្យជូនបងប្អូនទេគាត់បងប្អូនយកទៅលក់រាយគឺអត់ថ្លៃទេខ្ញុំមើលខ្ញុំមើលឃើញតែអត់ថ្លៃទេមានអ្នកខ្លះទៅគាត់លក់25 30 55ទៅអ្នកខ្លះអ្នកខ្លះទៅគាត់លក់ត្រឹម18កន្លះ20ចឹងទៅ20បន្តិចចឹងទៅអ្នកខ្លះទៀតគាត់ដែលគាត់មានម៉ួយច្រើនឬមួយក៏គាត់ឡាយលក់ដៃច្រើនគាត់លក់តែ16 17អីចឹងទៅគាត់លក់តាមម៉ូតតាមប្រភេទអីវ៉ាន់ចឹងណាបាទតែបើដូចម៉ូតកលីបកលីបចឹងអតិជនបាទដូចម៉ូតកលីបកលីបបាទហាយហាយបាទ MM Sin Original ចឹងណាបាទបងប្អូនយកទៅលក់បានបាទអែមណាអតិជនគៀបទី4បាទគៀបទី4អតិជនណាបាទគៀបទី4បាទនេះគឺជាគៀបទី4ណាបាទតម្លៃគីបនេះថត screen chat យក page discount ក្នុងមួយគីបជូន100ដុល្លារទីតាំងនៅរាជធានីភ្នំពេញតម្លៃធូរជាងប្រទេសថៃនៅក្នុងមួយគូ100បាតទៅ150លុយបាតពួកខ្ញុំអត់ទាន់បានយកគិតបូកថ្លៃដឹកជញ្ជូនទៅដល់ប្រទេសថៃទេបាទបាទអ្នកដែលកាត់យកនៅថៃតម្លៃឲ្យខ្ពស់ជាងបន្តិចដោយសារអីថ្លៃដឹកទៅដល់ថៃវាថ្លៃដែរ បាទបាទថ្លៃដឹកជញ្ជូនទៅថៃវារៀងថ្លៃទៅអញ្ចឹងយើងបូកថ្លៃដឹកជញ្ជូនទៅវារៀងខ្ពស់ជាងខុសគ្នាចន្លោះពីបាទ50បាតឡើងទៅ100បាតទៅតាមប្រភេទម៉ូតអីវ៉ាន់អញ្ចឹងទៅណាបាទអញ្ចឹងអ្នកទិញនៅខ្មែរស្រេចនេះបាទនៅភ្នំពេញស្រេចនេះគឺតម្លៃធូរថ្លៃបាទស្រួលលក់ស្រួលចំណេញអតិជនណាបាទស្រួលលក់ស្រួលចំណេញបាទស្រួលលក់ស្រួលចំណេញបាទគីបទី4បាទគីបទី4ចង់សាងប្រាក់ចំណេញបាទខ្ទង់រយខ្ទង់ពើខ្ទង់10000ដុល្លារបាទរួសរាន់ណាបាទរួសរាន់ធានាជូនអ្នកដែលនៅភ្នំពេញមកដល់ទីតាំងមកមើលរឿងបានដោយស្រីនេះអូយអតិជនហើយនេះបាទល្អស្អាតអតិជនទេបាទអីវ៉ាន់បាទអូយបាទខ្សែប្រុសណាបាទសូមបញ្ជាក់ខ្សែប្រុសលេខ40ដល់45តែតែមិនមែនមួយម៉ូតហ្នឹងមានគ្រប់ពួរគ្រប់លេខទេណាបាទទៅជួគឺមានតែមួយគូពីរគូមួយគូពីរគូទេបាទសូមបញ្ជាក់នេះឃើញទេមានតែមួយគូពីរគូមួយគូពីរគូទេបាទគឺចម្រោះគ្នាបាទម៉ូតចម្រោះគ្នាបាទគឺស្អាតស្អាតអតិជនបាទអញ្ចឹងរុះរាន់អស់គ្នាបាទអ្នកដែលចង់បើកហាងថ្មីក្តីអ្នកដែលចង់កាត់ជាទូបាទអ្នកដែលចង់បើកឃ្លាំងបាទទូធំបាទខ្ញុំផ្ដល់ឱកាសជូនសម្រាប់អតិជនបាទនៅរាជធានីភ្នំពេញចំនួន100នាក់បន្ថែមទៀតបងប្អូនបាទមានទុនតែ50%នៃមុខរបរបងប្អូនបងប្អូនអាចមកបានបាទឧទាហរណ៍បងប្អូនមានទុនទិញមួយគីបតែបងប្អូនចង់បានពីរគីបយកតម្លៃលក់ឲ្យបានច្រើនដូចគេបាទខ្ញុំអាចឲ្យ credit បងប្អូនជពាក់មួយអាទិត្យបាននោះសម្រាប់អ្នកដែលមានទុនមួយគីបយកពីរគីបតែអ្នកដែលមានទុនបាទ5គីបយក10គីបខ្ញុំឲ្យបងប្អូនជាប់បាទ2អាទិត្យបាទអ្នកដែលមានទុនបាទ20គីបយកទុនមក10គីបយកទៅ20គីបខ្ញុំឲ្យបងប្អូនជួបបានរហូតដល់1ខែណាបាទអញ្ចឹងគឺ MM ណាទេជនលក់បដាបាទសងអាចាស់យកថ្មីបាទលក់បដាសងអាចាស់យកថ្មីបរិបទយើងបាទនៅខ្មែរនៅថៃអត់ខុសគ្នាទេណាបាទនៅខ្មែរនៅថៃអត់ខុសគ្នាទេបាទនៅថៃក៏ដូចគ្នាដែរណាបាទនៅថៃក៏ដូចគ្នាដែរបាទជាពិសេសបងប្អូនយើងនៅថៃក៏ដូចគ្នាដែរបើមិនអោយគាត់ជួបខ្លះតិចតួចបាទ អត់មានអវ៉ាន់ដាក់លក់តាមតូបទេបាទអញ្ចឹងគឺ តាក់ទងមួយការរកស៊ីបាទគឺយើងមាន credit ជូនបងប្អូនណាបាទយើងមាន credit ជូនបងប្អូនតម្លៃពិសេសពិសេសហើយមាន credit ជូនបងប្អូនណាបាទតាមធនធានបាទតាមកន្លែងតាមលទ្ធភាពបាទត្រូវការអ្នករកស៊ីស្មោះត្រង់ណាបាទត្រូវការអ្នករកស៊ីស្មោះត្រង់ស្រឡាញ់អាជីពវិស័យជជុះប៉ាគីបមកមកបាទអត់ខុសទេណាតិជនណាបាទស្អាតស្អាតណាតិជនអើយនេះបាទនេះសតណាបាទស្អាតស្អាតមែនទេបាទព្រោះលក់ព្រោះចំណេញបាទនឹងគៀបទី4ណាតិជនបាទគៀបទី4បាទតោះ បង្ហាញបដាបដាមកអូនបាទ OK បាទរុះរាន់មកបាទអ្នកម្ចាស់គៀបទី4នេះបាទថត screen chat ទៅ page ណាបាទបន្តិចបន្តិចទៀតខ្ញុំបង្ហាញគៀបទី5អវ៉ាន់បើ ណលបងប្អូន បើមិនស្អាតមិនយកលុយទេអតិជនណាបាទសិតតែជាប្រភេទអវ៉ាន់ស្អាតមកបាទអត់ស្អាតអត់យកលុយទេណាបាទសិតតែជាប្រភេទអវ៉ាន់ស្អាតបាទ ដូចវិជ្ជាអញ្ចឹងណា ស៊ី បាទដូចវិជ្ជាអញ្ចឹងណាអ្នកដែលឃើញ live លក់ខុសលក់នៅសៀមរាបប្រភេទអវ៉ាន់ហ្នឹងជួយទិញគ្នាផងអ្នកដែលប្រើប្រាស់រាយណាបាទហើយតែបើអ្នកដែលចង់បើកហាងចង់បោះដុំឆាបោបាទហើយអ្នកដែលគាត់នៅពេញហួតក្តីនៅច្បារអំពៅក្តីបាទនៅជុំវិញភ្នំពេញបាទរាជធានីភ្នំពេញនេះក្តីនៅកំពង់ក្តីកំពង់សោមក្តីបាទតាខ្មៅបាទឬមួយក៏បាត់ដំបងអីផ្សេងៗហ្នឹងបាទសម្រាប់អ្នកនៅខ្មែរយើងណាបាទឃើញលក់រាយតាម TikTok ក្តីតាម Facebook ក្តីបាទជួយទិញគ្នាប្រើផងបាទសូមបញ្ជាក់បាទបើសិនតែទិញពីខាងយើងខ្ញុំទៅបាទសិតតែជាប្រភេទអវ៉ាន់ស៊ីន original ទេអតិជនសិតតែជាប្រភេទអវ៉ាន់ស៊ីន original ហើយស្អាតស្អាតគុណភាព98%បងប្អូនយកទៅលក់ធូរថ្លៃអាឃើញបងប្អូនយកទៅលក់រាយធូរថ្លៃមែនទែនណាបាទសិតតែជាប្រភេទអវ៉ាន់ស្អាតចឹងឯងឃើញទេបាទអត់មានគូណាមួយដែលមិនស្អាតជូនអតិជនទេណាបាទអត់មានគូណាមិនស្អាតនោះដូចមាន comment មួយអូនមើលមកធ្វើម៉េចបាទមានទេ ចាប់អារម្មណ៍ណាស់បងចាប់អារម្មណ៍មកមើលផ្ទាល់ដល់ទីតាំងបានបងប្អូន មកមកណាបាទមកមកណាបាទ មកមើលដល់ទីតាំងបានបង អានេះគៀបទី4ណាបាទគៀបទី4ថត screen chat ចូល page តម្លៃបោះដុំក្រោមទីផ្សារទីផ្សារលក់រាយខាងបងប្អូនដឹងហើយណាបាទទីផ្សារលក់រាយខាងបងប្អូនដឹងហើយបាទអវ៉ាន់សុទ្ធតែស្អាតណាបាទអូយយយគៀបនេះមាន SB មួយគូឃើញទេគៀបនេះមាន Nike SB មួយគូដល់ហើយនេះបាទមេអញ្ចឹងណាបាទមេអញ្ចឹងណាបាទសិនតែនៅថៃវិញណាមួយគូលក់យ៉ាងអន់ក៏950លុយបាតអីដែរអីវ៉ាន់ប្រភេទស្អាតចឹងណាបាទ SB មានមួយគូគៀបទី4នេះបាទអញ្ចឹងអ្នកដែលចូលចិត្តហាត់ប្រាណយកទៅលក់បន្តសាងប្រាក់ចំណេញបាទអាចមកនេះគឺគៀបទី4ណាបាទគៀបទី4បាទទៅទៀតចូលមើលគៀបទី5តអស់គ្នាណាបាទទៅទៀតចូលមើលគៀបទី5បាទមួយខ្ញុំថ្ងៃមើលនេះឃើញទេស្អាតណាស់បាទមកគៀបមកគៀបសុទ្ធតែឆ្ងាញ់ឆ្ងាញ់ឈ្ងុយឈ្ងុយចាអតិជនឃើញទេបាទក្របអវ៉ាន់បាទសុទ្ធតែជាអវ៉ាន់ដែលមានគុណភាពបាទក្របអវ៉ាន់ពីឃ្លាំងយើងខ្ញុំគឺសុទ្ធតែជាប្រភេទអវ៉ាន់ដែលមានគុណភាពបាទมันស្អាតមិនយល់លុយអតិជនសូមបញ្ជាក់ឲ្យទៀតអូអានេះឲ្យចូលសាឡម៉ុនមកគូនេះបាទបាទអានេះចូលសាឡម៉ុនមកគូណាបាទសាឡម៉ុនស៊ីន original មកគូបាទក្នុងគីបទី4នេះណាបាទឃើញទេបាទអញ្ចឹងគឺវាមានម៉ូតមកអញ្ចឹងណាបាទគឺវាមានម៉ូតបាទបាទគឺវាមានម៉ូតចម្រុះមកអញ្ចឹងណាអតិជនបាទឃើញទេបាទអាវ៉ាន់ទៅជួសក្បាលគីបស៊ីន original គឺវាមានមកអញ្ចឹងណាបាទលេខខ្សែប្រុសពី40ដល់45ម៉ែត្រប៉ុន្តែវាចម្រុះម៉ូតបាទវា mix វាហៅ brand ជាមួយគ្នាណាបាទអញ្ចឹងតិច សុំទីតាំងមួយចាំទៅមើលបង chat តាមចូល Telegram បងប្អូនបងចាំខ្ញុំ chat តម្លាក់ទីតាំងឲ្យតាម Telegram បង បាទ chat ចាំបង chat ចូល page ក៏បានដែរបងបង Telegram 06គាត់23ក្រេ4ណាបាទអាចមកមើលមករើសបានដោយសេរីណាបាទម៉ោងធ្វើការម៉ោង8ដល់ម៉ោង5កន្លះល្ងាចបាទបាទអញ្ចឹងបងប្អូនមកបាទឃើញកំពុងតែ live នេះឃើញកំពុងតែ live នេះឃើញវីដេអូថ្មីថ្មីនេះណាចង់បានអវ៉ាន់ស្អាតស្អាតហ្នឹងណាលះមកមុនគេមកស្អែកមកបាទហ្នឹងអាចជួបតែបើថាមកខុសមួយថ្ងៃពីរថ្ងៃអាចភាសាថៃគេថាម៉ត់ឡែវអាហ្នឹងណាបាទអាតាប្រហែលទិញអត់ឈ្នះអ្នកនៅថៃទៀតទេបាទតាប្រហែលខ្មែរទិញអត់ឈ្នះនៅថៃទេព្រោះខ្មែរគាត់អឺអឺអ្នកនៅថៃដាក់ទៅអ្នកដែលនៅខ្មែរដែលគាត់រកស៊ីតិចតួចហ្នឹងគាត់ទិញពីថៃមកវិញណែអញ្ចឹងវាការរកស៊ីវាចឹងឯងឆ្លាស់ទៅមកទៅមកណាបាទឆ្លាស់ទៅមកទៅមកដល់ដល់ពេលគេទិញទៅទៅដល់ថៃគេបូកតម្លៃថ្លៃដឹកគេបូកតម្លៃថ្លៃលក់ចំណេញមកគូ450លុយបាត420 400 380 360 350ក្នុងមួយគូ បាទនៅទីនេះតម្លៃបោះដុំក្រោមទីផ្សារជួលតែជួលតែសារយើងអត់ទាន់បានជ្រែចូលថៃទេណាបាទអញ្ចឹងគឺបងប្អូនអាចយកតម្លៃលក់បានសាងប្រាក់ចំណេញបានខ្ពស់បាទអាចយកតម្លៃលក់បានសាងប្រាក់ចំណេញបានខ្ពស់បាទគៀបទី4 បាទ គីបទី4បងប្អូន បាទទៅទៀតយើងមើលគីបទី5ទាំងអស់គ្នាបាទគីបទី5កំពុងតែរៀបចំជូនបងប្អូនណាបាទហើយធានាជូនក្នុងមួយគីបមួយគីបសុទ្ធតែស្អាតទាំងអស់ original ហ៎បងចឹងអវ៉ាន់ធានាគុណភាពជូនបងប្អូនបងប្អូនឆ្លាញ់បងប្អូន screenshot chat ចូល page ជាមួយ chat ចូល Telegram 06កុដ23ក្រៃ4បងប្អូនស្អាត នេះគីបទី4ណា គីបទី4ណាបងប្អូន បាទ គីបទី4 គីបទី4នេះថតទៀន chat ទៅ page ណា ចឹង ចឹងឥឡូវវេលុយឥឡូវផ្ញើចេញឥឡូវមកមើលមកយកឥឡូវក៏បានដែរ អ្នកនៅភ្នំពេញមកដល់ទីតាំងមកយកឥឡូវបានបងប្អូនមកមើលមករើសបានឲ្យសេរីអញ្ចឹងចំពោះអ្នកនៅភ្នំពេញមួយអ្នកតាមដាខេត្តមានចំណាប់អារម្មណ៍អីណាបងប្អូនអញ្ចឹងអវ៉ាន់គឺគុណភាពអញ្ចឹងតែម្ដងអ่าសម្រាប់បងបងយកទៅលក់ចង់បានអវ៉ាន់ឲ្យគុណភាពតម្លៃក្រោមទីផ្សារតម្លៃពិសេសអញ្ចឹងបងប្អូនអាចតាក់ទងមកកាន់ page បានបងប្អូនហើយអវ៉ាន់គឺបង្ហាញបងប្អូនឲ្យមើលជាក់ស្ដែងយើងតែម្ដងគឺមិនភ័យខ្លាំងណាស់បងអើយស៊ីន original មកជួបញោមឈ្មោះអីហ៎ប្រាប់គេមើលមកជួបញោមឈ្មោះអី ឈ្មោះចន្ទធូបងប្អូន អើយលោកកលាយហ៎ អវ៉ាន់គុណភាពជាងបងប្អូន ដល់ពេលដល់ពេលដល់ពេលប្រាប់ឈ្មោះគេអត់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 ចង់ហ៊ានប្រាប់ទៀតឈ្មោះចន្ទធូហ៎ ឈ្មោះប្រុសពេក ចន្ទធូហ៎ ធូអូនឈ្មោះចន្ទធូ អត់ទន់ដល់ អញ្ចឹងធានាបងប្អូនអវ៉ាន់គឺ original គុណភាពតម្លៃពិសេសក្រោមទីផ្សារជូនបងប្អូនសម្រាប់បងប្អូនមានចំណាប់អារម្មណ៍អ្នកនៅភ្នំពេញមកមើលផ្ទាល់បានបងប្អូន មកមកដឹងតែជួបចន្ទធូហ៎ មកជួបអ្នកអ្នកលក់មុខសង្ហាអញ្ចឹងអវ៉ាន់គឺមានគុណភាពអញ្ចឹងបងប្អូន ថ្ងៃនេះមិនធម្មតាណាចន្ទធូបង្ហាញមុខពេញស្រុកខ្មែរណាចន្ទធូអត់មែនញ៉ៃញ៉ៃទេណា បាទ ពេលរៀបអីវ៉ាន់រៀបអីវ៉ាន់ឲ្យស្អាតឲ្យអតិជនមើលស្អាតណែមុខមុខចន្ទធូជាប់ជាមួយ live វីដេអូផងមេឃើញអត់ បាទ ហើយ live នេះមិន live ធម្មតាណាប៊ូ live ប៊ូ live របស់ដុំឃើញពេញស្រុកខ្មែរអញ្ចឹងចន្ទធូអត់ញ៉ៃញ៉ៃអញ្ចឹងមើលមុខចន្ទធូឲ្យអ្នករៀបអីវ៉ាន់ចន្ទធូប្រចាំស្រុកខ្មែរបាទស្អាតស្អាត ស្អាតគុណភាពបង អាច ប្អូន ជឿជាក់លើចន្ទធូបានបាទហើយបើចង់បានអីវ៉ាន់កាន់តែស្អាតសូត្រលុយចន្ទធូបាទសូ ធា ត្រលុយ នាបងប្អូន សូត្រលុយចន្ទធូ10 20រៀលទៀតដល់បានអីវ៉ាន់ស្អាតហើយ បាទបានស្អាតជូនបងប្អូន សូមវិញគ្នាអត់ចឹង អាធម្មតាធម្មតាតែយើងអត់យល់ចិត្តមេការមិនបានលុយបែ ឈប់សុំទីតាំងមួយចាំតែមើលបង OK ចាំទៅ OK គឺអវ៉ាន់ original គុណភាពតម្លៃក្រោមទីផ្សារប្រាប់ ប្រាប់លុយហើយ ប្រាប់ហើយ នេះគីបទី4ណា គីបទី4ស្រឡាញ់ screenshot chat ចូល page ឬ chat ចូល Telegram 0កុដ23ក្រេ4បងប្អូន ទៅមើលមកខ្ញុំដែរទៅលើ អរបងប្អូនអើយដោះអវ៉ាន់ លុយសិតលុយសិតណា ថតតែគុណភាព98%បងប្អូនអោះលឿនឡើងបងប្អូនបងប្អូនមកមុនគេបងប្អូនរើសបានមើលបានស្រឡាញ់ម៉ូតណាយកម៉ូតហ្នឹងអានេះជាឱកាសពិសេសសម្រាប់បងប្អូនមក មើល ឲ្យបានមុនគេបងប្អូន សេរីណាមើលបានឬបានដល់ក្រោយមកហើយគីបទី5ហើយនៅអេដាក់មកអស់មកតែទៀតចាញ់គីបទី5ឡើយហើយ តោះបងប្អូន តែទៀតតែទៀតបង្ហាញគីបទី5ដែល promotion នៅក្នុងវីដេអូ live នេះបញ្ចុះក្នុងមួយគីប100ដុល្លារជូនអតិជនហើយយើងនៅបង្ហាញរួមទាំងអស់គីបទី1គីបទី2ទី3រហូតដល់ទី5សិតតែខ្ជូតបាទហើយអត់សន្យាយណាអ្នកមកមុនបានមុនអ្នកមកក្រោយចាំទូក្រោយ បាទ អ្នកមកមុនបានមុនអ្នកមកក្រោយចាំពាក្យក្រោយបើសិនតែមកថ្ងៃស្អែកខាត់ស្អែកបើអាចជួបបងប្អូនអាចបានអវ៉ាន់ស្អាតយកទៅដាក់លក់មុនគេសាងប្រាក់ចំណេញមុនគេណាបាទហើយសូមបញ្ជាក់ឲ្យបញ្ជាក់ទៀតណាបាទបងបងបងប្អូនខ្លះធ្លាប់ប្រើប្រាស់រាយហើយបងប្អូនខ្លះអឺគាត់គេងគាត់ចង់លក់ដូរដែរហើយគាត់គេងមើលគេងមើលកុំណាបាទដល់ពេលដែលយើងគេងមើលខាតពេលវេលាបាទហើយអត់ទទួលបានប្រាក់ចំណេញទេហើយការលក់ដូរដូចដូចគ្នាណាយើងកុំខ្មាស់អៀនបាទកាលណាតែខ្មាស់អៀនគឺ ការខ្មាស់អៀននេះគឺវាគ្មានប្រយោជន៍ដល់យើងទេណាបាទការខ្មាស់អៀនគឺអត់មានប្រយោជន៍ដល់យើងទេបាទការខ្មាស់អៀនគឺអត់មានប្រយោជន៍ដល់យើងទេណាបាទគឺអត់មានប្រយោជន៍ដល់យើងទេបាទការខ្មាស់អៀនគឺអត់មានប្រយោជន៍ដល់យើងទេអញ្ចឹងមានតែការលក់អនឡាញទេដែលធ្វើឲ្យបងប្អូនសាងប្រាក់ចំណេញបានច្រើនការលក់អនឡាញនេះធ្វើឲ្យបងប្អូនអាចផ្ញើបានគ្រប់ទីតាំងគ្រប់ទីកន្លែងណាបាទសិតតែជាប្រភេទរបស់ស្អាត អានេះអីច័ន្ទធូគីបទី4ណាយើងណា គីបទី4 ចង់បានគីបទី4ថត screen chat ទៅ page នេះថតជារូបច័ន្ទធូមួយណាបាទអញ្ចឹងយើងអាចូលគីបទី5មកបាទនេះគីបទី5បាទនេះបាទសត្វតែជាប្រភេទអវ៉ាន់ស្អាតអតិជននេះឃើញទេបាទនេះគីបទី5បាទឃើញទេ original ស៊ីនប បាទ ងប្អូន អានេះគីបទី គុណ 5ណា ភាព បាទឃើញទេបាទអវ៉ាន់ខាងយើងខ្ញុំគឺសត្វតែជាស្អាតស្អាតចឹងណាបាទអវ៉ាន់ខាងយើងខ្ញុំបាទធានាជូនគឺសត្វតែជាប្រភេទអវ៉ាន់ស្អាតនេះគីបទី5បាទគីបណាក៏ស្អាតបាទគីបណាក៏គីបសេរីមេមេដែរអតិជនបាទអវ៉ាន់ចម្រុះគ្នាចឹងណាអតិជនណាបាទអវ៉ាន់ចម្រុះគ្នាចឹងបាទនេះគឺគីបទី5អ្នកបងប្អូនដែលចង់បានគីបទី5ថត screen chat ទៅ page បាទអ្នកដែលចង់បានគីបទី5ថត screen chat ទៅ page អតិជនណាបាទថត screen chat ទៅ page បាទបាទអ្នកដែលចង់បានគីបទី5ថត screen chat ទៅ page ណាបាទថត screen chat ទៅ page ណាបាទថត screen chat ទៅ page ឃើញទេបាទស្អាតមែនតើបាទស្អាតមែនតើណាបាទខ្ញុំមានពេលវេលាជូនបងប្អូនបាទចំនួន15នាទីទៀតបាទដើម្បីបង្ហាញអី15នាទី20នាទីទៀតបាទដើម្បីបង្ហាញជូនបងប្អូនបាទអញ្ចឹងអ្នកដែលចង់រកស៊ីណាបាទវិស័យជជុះក្បាលគីបបាទចង់បោះដុំបន្តបាទរុះរាន់មកណាបាទចង់បោះដុំបន្តបាទរុះរាន់មកបាទឬមួយក៏ចង់យកទៅបោកហាងធ្វើយកទៅឡាយលក់បាទឃើញអតិជនបាទមុនមុនបាទឡាយលក់ដាច់ច្រើនច្រើនបាទសាងប្រាក់ចំណេញបានគង់រយគង់ពងគង់ម៉ឺនដុល្លារបាទរុះរាន់ណាបាទគុំក្រែងមើលបាទសម័យឥឡូវបើសិនណាបងប្អូនមិនចេះចាប់ឱកាសបាទសម័យឥឡូវបើសិនណាបងប្អូនមិនចេះចាប់ឱកាសឬមួយក៏សាងប្រាក់ចំណូលបន្ថែមទេគឺការចំណាយគឺច្រើនណាស់អតិជនបាទគឺចំណាយច្រើនណាស់ណាបាទគឺចំណាយច្រើនណាស់អតិជនណាបាទគឺចំណាយច្រើនណាស់អញ្ចឹងបងប្អូនគួរតែរកមុខរបរដែលអាចសាងប្រាក់ចំណូលបន្ថែមបានជាពិសេសលក់អនឡាញទៅលើវិស័យជជុះក្បាលគីបនេះបាទទីផ្សារវិស័យជជុះក្បាលគីបនេះគឺផ្ទុះខ្លាំងមែនទែនបាទហើយខ្ញុំសូមបញ្ជាក់ឲ្យបញ្ជាក់ទៀតណាបាទសូមស្វាគមន៍ម្ចាស់អាជីវកម្មម្ចាស់ហាងទូចធំក្តីម្ចាស់ឃ្លាំងទូចធំក្តីចង់បានអវ៉ាន់ស្អាតអវ៉ាន់ដែលមានតម្លៃធូរថ្លៃបាទបងប្អូនអាចមកពិភាក្សាបានបាទបងប្អូនអាចមកមើលមករើសបានបាទខ្ញុំផ្ដល់ជូននៅតម្លៃពិសេសជូនបងប្អូនមិនថាបងបងប្អូនកាត់យកទៅលក់បន្តនៅក្នុងប្រទេសថៃមិនថាបងប្អូនកាត់យកទៅលក់បន្តនៅហ្វីលីពីនមិនថាបងប្អូនកាត់យកទៅលក់បន្តនៅឥណ្ឌូនៅម៉ាឡេក៏បងប្អូន chat មកបានខ្ញុំនិយាយខ្មែរចេះតែថាជួយអានេះអើខ្មែរវានិយាយថាខ្មែរលក់ទៅក្រៅប្រទេស No ខ្មែរយើងសូមបញ្ជាក់នៅថៃក៏មានដែរនៅហ្វីលីពីនក៏មានដែរមិនបាច់ទៅខ្វល់ទេភាសាអីក៏ខ្មែរយើងចេះដែរបាទនៅឥណ្ឌូក៏មានខ្មែរនៅម៉ាឡេក៏មានខ្មែរនៅនៅវៀតណាមនោះក៏មានខ្មែរឡើយខ្ញុំនិយាយខ្មែរបដ ாய் ទៅបាទហើយបើជនជាតិពិតប្រាកដបាទគាត់ចេះអង់គ្លេសហើយឥឡូវអា scription នៅលើទូរស័ព្ទអីផ្សេងផ្សេងអត់ពិបាកទេគេចូលតែ Google គេបកប្រែ translate ព្រឹបបាទចង់ចេញទៅភាសាឥណ្ឌូហ៎ចង់ចេញទៅភាសាហ្វីលីពីនណាចង់ចេញទៅអង់គ្លេសចង់ចេញទៅថៃហ៎បាទអញ្ចឹងគឺបងប្អូនមើលបាទអានេះគីបទី5ណាបាទសូមបញ្ជាក់គីបទី5បាទសត្វតែជាសេរីវ៉ាន់មេមេណាអតិជនគីបទី5សត្វតែជាសេរីវ៉ាន់មេមេអ្នកមកទិញមកមើលដល់ទីតាំងចំណេញបាទចំណេញបែបម៉េចធូរជាងតម្លៃបោះដុំនៅថៃ100បាតទៅ150បាតដោយសារអីដោយសារខ្ញុំអត់ទាន់ដាក់ទៅថៃអត់ទាន់បូកថ្លៃដាក់ជូនបន្ថែម បាទអីវ៉ាន់បាទខាងជាខ្ញុំមានគ្រប់តម្លៃជូនបងប្អូនបាទមានគ្រប់តម្លៃជូនបងប្អូនធានាបាទស្អាតហើយធូរថ្លៃអតិថិជនធានាជូនស្អាតហើយធូរថ្លៃនេះគឺជាគីបទី5អ្នកដែលមើលឃើញវីដេអូនៅក្នុងការ live ដែលខ្ញុំ promotion នេះបាទក្នុងមួយគីប100គូ chat ចូលលើនេះថត screen យកគីបទី5នេះបញ្ចុះតម្លៃជូនបងប្អូនក្នុងមួយគីប100ដុល្លារផ្ដល់ជូនតម្លៃពិសេសមែនទេនេះបាទវាមានចម្រុះគ្នាអញ្ចឹងអតិថិជនបាទបាទវាមានចម្រុះគ្នាអញ្ចឹងអតិថិជននោះបាទអ្នកដែលចង់សាងប្រាក់ចំនួនបន្ថែមខ្ទង់រយខ្ទង់ពោខ្ទង់ម៉ឺនដុល្លារទៅលើមុខរបរផ្សេងៗពីលើការងារក្តីបាទពីធ្វើការងារផ្សេងៗក្តីអាចយកតម្លៃពេលយប់អាចយកទៅ